micro nó micro chứ các bạn micro luôn. Hello Miss Grand Cambodia. Vô với nữa. Vô với bạn để sơn bạn cùng mai cái đá trổ. Welcome back to final day Miss Grand Cambodia 2023. Bà mình xua tay bà. Mình thom mà đã năm ní bên vậy ai men tên tới tay mi phê đã cách lơ pì tê mà còn bà khúc niêm mơ khơi tha vẽ phim suit bật vào tay sạp đây màu đài vẽ costume nó sợ costume của máu prili của máu phai nào của máu cứ đào một khúc vẽ vậy nó khơi khúc vẽ mỏng hay là mình năm nắng phơ play copy hoạt động là sao tại chỉ chăm từ bộ robot bong sợi để bong sợi âm sợi con thía để chẳng thấy nhưng chẳng thôi bị play mày hay nào mới để sao tại dương miền mua là bài loại này không international chẳng chẳng châu luôn là bây giờ thôi cầm thì căn tay là bài fan khúc niêm mơ khơi bài nâng thì mỗi mơ khơi tha tay mi credit chia Miss Grand Fifth Runner Up International chẳng cứ mà chui bom ôn cho nó cào thì pí cứ chia sắt cho bong đại chui bom ôn mình để tha khúc ca nom đa mốc ơi thì mình bị tấy bị na hiển hay hiện đang nghe tha cam bị thi thì mùi pe để mình bị tấy hay là mình mô thím cứ sầm điệu bằng vẽ tay để ship như là hồ ngay đây là cuốn cho đầm nàng chiết bị tấy tay luôn chiên thì mình làm bao giờ sao sao câu cho mùi đường mô thím cứ chụp cà ôm ca cho đại miền Việt sao tha tina miền ca tinu miền mình làm bài Ok. Ôi. Bé đây một tay sạp đi tay luôn thua chỉ plong tong mô thêm tay luôn chia là lược. Ôi men. Tay chốt là lược cả toan này. mà hồi xưa đây một này nó khơi là lược nó sao? Dọn chia tầm rồ. Cái kia ai lơ lược nắng mơ tới hiện thay rồi. Đó bây giờ tới còn lên là lược ở trên plong tong đại. Ok. Dương cái nó khơi pancake tha tay plek sớm đai plong tong nó men à. để sao tại pe nắng cứ dương coi stand ban khang khỏi chai ai dương thiềm cái thiềm cóได้สมัครpe ai còn tại để sao khang bon này là có phẹp có hột mau phẹp trăm pe đại cây chập đamปากกาdươngมันchẳng thở hột bị khomแล้วตอนเลิกไปหยับpeไปแปะมาไปrồi สำนักmột plek bài chướng choไปrồi còn một hơi vậy anh lớn ơi cái này vậy ông pi chốt plong tong bọc kề tao miên đi dùng mà này thằng màyจะบ้องกับสับมือยังได้อย่างมันปลาในขนมโรบมวยกาปีปลองมิสเกอร์แคมเบอร์ชัมปีวันไพปีแต่ซานี่คือเวจิกันสมัยเดิมเป็นจะปีสกับนักบางยมพองให้ในบทวิดาซาหรืออะไรยมบันดานตาดีอะไรยมบันเมื่อเคยให้กัดเคยหนุนไอ้นั่นคือพลังต้องเขาไปเดี๋ยวยมตัวเมื่อเนื้อสมดจังก็คือนั่นแต่ข้างอ่ะเตะแต่บางทีไอ้เมื่อไปเคยให้ตัวเยอะได้แต่โกวิเตียดมีให้ยังมีผมน้องจังแต่เมื่อวิไอ้ดมไหลวิครั้งเติมยังไอ้เมื่อวิเคยแม่ซกบ้านแต่เมื่อหรือก็หมายตัวยังตั้งจะท่าแต่เมื่อวิผู้ยังถือจีตู้มาบุ๋มบ่อยโยบตัวมาบุ๋มหัวให้แต่ดอหกแค่คลือแค่ไอเดียยังตั้งจะท่าแต่เมื่อวิแต่ดองให้ยังโกตะโกไอ้น่ะไม่เมื่อจังก็น่าปลื้มวิคือสะอาดครั้งเหมือนกันคือวิถ้วยยังมีรำท่าเรือเล็กไม่รำท่าอุ้ยอันนั้นมิดบอลพบลูกยังวิออกจามไหมจังแต่ยังจังเอาไอ้ครูยังโดยจีบลองตรงจังปูยังมีรำท่าจีบยังกูวิจบปัญหามาเชิญแต่น่ะไปแต่ยังจบปัญหาเชิญนั่งไอ้ถ้วยจีบยังการแต่แบบท่าสตรอสอาร์ให้วิการนำมีน้ำลายโอ้บ้าเมื่อแล้วเป็นแต่ยังหือแต่เมื่อพลองตองนั่งทรอบแต่เมื่ออ่านทรอบthì anh nhóm trong từ mưa màn đó anh ăn mưaแต่นั้นชิตุกระดาษยกแม่นอ่ะdương thời tầm một tập đầm bay mưa cay câu đầm bay họp long tong năng thay để khơi nhưng mà làm tháo ui với sao mà với o cha mà cho này pe chi pin pin tơ to tụ mà còn lại nó bay đó lại năng cho mà đời tay gì chăng hay bà chia khẩn sập bà nhóm với nhóm ấy tiền chơi đi này sắp chốt ná chốt ná ca năng mến ấy à từng này chứ này chốt có slide là nhóm từ mưa coi ngay đánh pro à hả cần phải bay kia đây chia khẩn sập lúc ấy buffet aki e đây chắc nó hot khang ở đâu là khéo pi tên một con cứ tay thì mình phiền là cái tranh đôi tay cái chân là tay chẳng cứ thở hát thở đa thở ấy mình con khục vì như xa khục pe được không vì tới xemนี่อันใหญ่บ้านท่าฮอตปันท้ายยังสบายจัดvậy đểบองขั้นคือคนเคยยมนั่งแต่ได้ยังไม่ไปขั้นเลยปันท้ายเทียบปัดไอโซปอนใส่ยมมาอะไรจังคือยมแต่ช่วยนะขอชาเตียนไม่ได้ท่าช่วยประหัตกระดาษดาวถวยก่อนทำไมมันเพียบเชียร์ควีนไม่ได้ท่ายังยกบัตรไปซาเดียยังแต่จูบในอินเตอร์เนชั่นแนลไปยังมาแผลก่อนถ้ายังtớiยังจูบไอ้เก๊คลาเธอเหมือนบันยังไอ้ถวยวิบานนี่จังนำไปแต่แผลก่อนจังยังมันตัวช่วยเปลี่ยนการได้ยังตึ๊กมาแต่ไหนนะฮอแล้วก็ยังเตอรอไงให้เตอตามมีประโยชน์อายุโดยchỉกรมการเงินจัง sao bao giờ tới đôi tay trong lòng đón tiềnจัง บ้าไม่มีร้องทางจัง จ้า แต่นั่นเป็นแต่ไตจะเปลี่ยนโป๊ะมีร้องกระทั่งด้วยนักเคยการคนเองการไปประกวดชามอนนั่นเป็นเรียกได้เลื่อนเหมือนกัน
លឿនខ្លាំងមែនតើបងហើយមានអារម្មណ៍ថាដូចអត់តន់អស់ចិត្តណាព្រោះខ្ញុំមានអារម្មណ៍ថាខ្ញុំចូលចិត្តការប្រកួតខ្លាំងចូលចិត្តការប្រកួតខ្លាំងហ្មងគឺគ្រប់ពេលខ្ញុំឃើញការប្រកួតខ្ញុំមានអារម្មណ៍ថាខ្ញុំមានក្តីសោកហើយខ្ញុំចង់ត្រឡប់ទៅរកវាម្ដងទៀតអញ្ចឹងចា អញ្ចឹងខ្ញុំដាក់បុកសំណួរនឹងតែម្ដងទៅជឿជាក់ថាមាន fan ច្រើនដែលរងចាំសំណួរមួយនេះពេលដែលឃើញពេជ្របតីសារវតីកាន់តែខ្លាំងនៅឆាកដាច់ព្រាត់ fan អ្នកនេះគិតថានៅតែគ្មានអ្នកណាជំនួសតំណែងពេជ្របតីសារវតីបាននេះគឺជាពាក្យ fan ដែលគឺភាពខ្លាំងរបស់តៃហើយតែតែគិតថាបើតៃត្រឡប់ទៅឆាកអន្តរជាតិមានសង្ឃឹមច្រើនតៃនឹង comeback ដែរឬទេ និយាយទៅក្នុងចិត្តគឺចង់ត្រឡប់មកវិញអញ្ចឹងណាបងប៉ុន្តែយើងកំពុងតែរើសមើលថាតើកម្មវិធីណាដែលអាចទៅតទៀតព្រោះថាឥឡូវយើងនៅក្នុងកុងត្រារបស់ Miss Grand International ឡើយនិយាយទៅកុងត្រាខ្ញុំរៀងយូរជាងគេជាមួយនឹង Top 10 Top 10 ទាំងអស់ហ្នឹងគឺយើងកុងត្រារៀងយូរជាងគេអញ្ចឹងណាអូខេបងប្អូននេះថ្ងៃនេះពេជ្របតីសារវតីនឹងចូលរួមជាមួយនឹងកម្មវិធី Street Fighter របស់យើង Top Pick ថ្មីថាតើពេជ្របតីសារវតីនឹងមានអីសម្រាប់បងប្អូនជួបកិច្ចសម្ភាសន៍ដោយតទៅ Việt Xu tay mà đón tiên cho Việt Xu bà hôm nay mình đã chơi tập về tay mấy mà hưởng thung che mấy vì muốn thọp chọp lôi mình chơi quá chứ còn mấy tình lớn đây con nó là sao trong chụp con trai con chắc là sao mà lấy si fan tiêu nè bà con năm nay Miss Grand Pipon hay bay cứ là bay khang hay cha mình tay mẹ tay cất mạch đai thang năm nâng mạch đài cha đôi kênh vậy mẹ bông mà mỹ ban tờ mơ khơi xẹp ấy cứ việc bật chìa cha là tầng bay khăn rí cha cái đôi chìa plane cứ ho cứ mình được pin nhầm đâu bà tam đó cứ chìa bay pon nè hay nó cứ coi bị chìa tiền chắc anh đừng lớp bị bay pon nè hay bên đây không ca lái mà nè chất chìa học chất sập khề chia về đây hay nó tù tiền đây không tù tiền hay ca lái ở tam YouTube đọc bay khề tiền người ta khăn bóng Campuchia bỏ dương bên cái mình thọt khơi dương ăn may nó bên nó mày hột hổ camera tay camera được cua chừng mày nhưng cái camera mà thọt hết tới đâu không tôi vậy camera khang xa po miến men nương này cho tầm món này phơi ban thom chục chơi chứ mong cái tham mình nương bà bạ chờ hướng ấy để tay cái tham bà bạ tầm món tay ba ngày nương hay để cục này đại đằng hướng nhóm có hướng cầm thi bỏ từng cam thì tay từng ấy từng ó chơi từng ó luôn cha bong để sao tại ca tăng cho bọn bóng xe cứ dương cho hiệp cha khá lăng món nằm bây chui lượt một món đập bát tế tại vì bắt chỉ bán lượt một món mấy bong nó phải để cái bán khơi cha cứ cái bán vậy thanh hòa xì lấy dương sang ta lộc đa tim multi đài chẳng cứ việc bắt chỉ cha khá mình tem bát tế nó khỏi vì nó cứ bay khăn để hạt lặng môi cứ bật bong đi nâng mau phong hay công ca nghe vẫn chưa hay bong hay đi theo mình bành hàng nó cứ ho có dương việc tham mình nếu trong máu tràn vận tải ho những viền đã ban tập hợp bay pon trên này hay nơi bên hướng cái hai thấy cái bong đi tèng ai càng khổ cha là ngày dương thử plap đô thay phim ấy tâm mà vẽ cứ plap đô nhưng mà tôi có hưởng ở đây bên bóng trai cứ tham bảo vẽ cứ dương còn là khơi ấy bác quá cứ dương bên tập bị ta hô bên mà ho bong bong cứ cọp chim thôi áo cha bong tôi chỉ cha mỗi đầy chui lực sầm rọ bay khăn rì cứ mình tâm tôi chỉ cha cầm ra pro mấy bong cứ ngày đi thang ngày chốt mình hàng trên nó có thôi cha môi bàn tay nó phải để con mẹ làm thay thời chất có đô cha môi phim mà có chân này lôi che đã cha môi tiệt mỏ này bong lên đi đôi khi cha vậy tới nó bị khang khỏi nó cứ tập này cứ tập nàyแต่งอขึ้นแนมเนี่ยคือคำคำเหมือนกันใบเงี้ยชื่อพองไอ้พองแล้วใบบ้านเราใบได้หรอจูนตะดอเนี่ยแต่กว่าตุสนาไปผูกทัชนำนี้การความโตกรรมที่บอกอย่างนี้คือปัจเจอคลั่งเหมือนแต่ให้ก็นำใบปนแต่งอขึ้นได้นะมาได้ชีไปคดีตามมาไพ่ปรำเนี่ยนำนี้ไปเพลย์ซองตายจีเชิงคลั่งตาไตกระทะโดยเปียได้เกณฑ์ใหญ่อ่อนโดยบองโดยคลั่งเหมือนกันบางอย่างไปเพียบต่อสู้ยังเจอท่ามาไพ่ปรำเนี่ยต่อสู้แต่งอไม่ได้นะคลั่งเช่นนั้นปัญไตธรรมดาเหมือนแต่มีการทำเมียนทาเลนต์เรียงคลวนนั่งจำนวนได้มิสแกรนด์ก็เถอะก้าก็เรียงคลวนน่ะเนี่ยคลาก่อนเมียนปีเนี่ยคลาก่อนเมียนใบเนี่ยคลาก่อนเมียนไอ้เฮชนัมนี้คือมิสแกรนด์ก็ประทานมาจำนวนเจอคือดิสนีย์ใช่นะใบเกย์เนี่ยได้กอดจับเตอร์นะไปได้กอดจับปีดำไหนจับปีกรรมที่ก็กอดไอ้ปตอกลางเนี่ยบอกกรมพลต่อแต่บานเตียนนั่งไงได้เกย์เถอะก้าเตียนเนี่ยแจ๊ช็อกเนี่ยแจ๊หอมแจ๊เชียงโดยเชียงไงยิ่งสัมเพนจังคือเนี่ยเชียงร้อมจราเนี่ยคลาเหมือนแต่เราไปจุดบ่าทำการเรื่องบองนะบรรทัดทำไมการวิธีดำเนินเอาเรื่องจังยังมือนั่นเลยแหละกระดาษเซ็งๆในท่าเลยชาคือยังดับบรรทุกปนิเตอร์มีนขมชาวอตเมียนกับเกี่ยบเซ็งๆคือยังบกโจต่างๆบองการแต่งครวนปุ๋ยหัวยังเธอการหนึ่งเนี่ยได้เรดดี้สมัยเตอร์อินเตอร์เนชั่นแนลบองจังก็จังสมเอาแฟนกรุ๊ปการสำหรับเจ้าบองสไลด์เชียมาจ้าบองมิสแกนก็ด้วยเชื่อกรุ๊ปแต่ละกรรมการต่างๆที่ได้ปีโปรท่ากรรมที่บอกยังคือปัจเจกโสกรด
បង ស្រីធ្វើកម្មវិធីអស់លុយច្រើនមែនតើបងគាត់ត្រូវការមនុស្សម្នាក់ដែលពិតជា ready និងល្អសម្រាប់កម្មវិធីគាត់មិនមែននិយាយចឹងទៅអ្នកផ្សេងគេអត់ល្អដូចខ្ញុំនិយាយចឹងគឺមនុស្សយើងគឺមានចំណុចល្អមិនល្អរៀងខ្លួនអញ្ចឹងណាបងដូចថាខ្ញុំក៏ដោយទោះបីខ្ញុំតំណាងប្រទេសប៉ុននេះក៏ដោយគឺខ្ញុំតែងប្រាប់រហូតខ្ញុំអត់ perfect ទេខ្ញុំនិយាយត្រង់ថាខ្ញុំអត់ perfect ទេប៉ុន្តែខ្ញុំមានអីដែល grand ចង់បានអញ្ចឹងខ្ញុំមានន័យថាNano គឺគាត់មានអីដែលបងគុនធាគាត់ចង់បានគាត់ប្រកាសជាមើលឃើញអីបានគាត់រើសNanoអញ្ចឹងចង់ឲ្យ fan ទាំងអស់ធ្វើចង់ឲ្យអ្នកគោរពការសម្រេចចិត្តរបស់គាត់ក៏ដូចជា support Nano ឲ្យបានច្រើនចាពីព្រោះថាបើប្រទេសយើងអត់ support គ្នាឯងអត់មានអ្នកណាមក support ប្រទេសយើងទេដូចគេនិយាយអញ្ចឹងចកកមួយកាច់បាក់តែបើចកកច្រើនគឺកាច់បាក់ឯហ្នឹងចង់ឲ្យអ្នករួបរวมគ្នាបានច្រើនខ្ញុំអត់ចង់ឲ្យឆ្នាំនេះក៏ដូចវិលត្រឡប់ទៅឆ្នាំខ្ញុំមុនវិញឯងដែលនាំគ្នានិយាយថាអត់ចង់ vote ឲ្យខ្មែរឬក៏អត់គ្រប់គ្រងម្នាក់នេះអត់ស័ក្តិសមចាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាឲ្យឱកាសឲ្យគាត់ពីព្រោះថាគាត់ពិតជាមានការតាំងចិត្តមែននៅតាមអ្វីដែលយើងឃើញព្រមគ្នាតែម្ដងគណៈកម្មការ sponsor បងស្រីក៏ដូចជាខ្ញុំដែរមើលឃើញថាគាត់ពិតជាស័ក្តិសមមែនចាតែថ្ងៃហ្នឹងតៃគណៈកម្មការដាក់បន្ទុកឲ្យ Nano ដែរឬក៏ដាក់ឲ្យអ្នកណាដាក់ឲ្យទាំងអស់គ្នាបងប៉ុន្តែ winner បងស្រីនឹងគណៈកម្មនិយាយទៅគណៈកម្មការគឺគាត់បូកទាំងអស់បងហើយក្រៅពីហ្នឹងទៀតគឺយើងបូកជាមួយនឹងបន្ទប់ interview ក៏ដូចជាគេហៅថាការរស់នៅប្រចាំថ្ងៃហ្នឹងដែលគាត់មកហាត់ប៉ុណ្ណាពេលដែលទៅទស្សនកិច្ចមួយគ្នាហ្នឹងប៉ុណ្ណាចាអាហ្នឹងក៏សំខាន់មែនតើបងនៅលើឆាតាមពិតយើងអាចបន្ទុកអីប៉ុន្តែយើងត្រូវរើសពីខាងក្រោមទៅដែរអញ្ចឹងបានន័យថារៀបបន្ទុកចាប់តាំងពីពេលវេលាគាត់មកសងឲ្យទាំងអស់ហ្មងបានខែដែលនេះមិនមែនអត់ប្រយោជន៍ទេណាបងពីព្រោះអីខ្ញុំចង់ប្រាប់ថាចេះពេលដែលខ្ញុំទៅ Miss Grand International ណាយើងបាច់និយាយរឿងស្អាតប្រទេសឡាទីនយើងមិនថាយើងប្រអាប់យើងឯងប៉ុន្តែប្រទេសឡាទីនអឺរ៉ុបគេពិតជាគេថាក្រងមុខក្រងឆ្អិនគេគឺគេមកជា queen ហ្មងហើយបើរៀងហ្នឹងគឺគេហាត់ប្រាណតាំងពីក្មេងៗភាសាវាជាវប្បធម៌របស់ប្រទេសគេអញ្ចឹងណាអញ្ចឹងអ្វីដែលយើងអាចយកចិត្តគណៈកម្មការបាននៅ International ពីដែលយើងទៅនៅមួយគេមួយខែពីគេមើលយើងទៅបាយព្រឹកងើបមកតន់មកអត់មិនដែររស់នៅខ្លួនឯងបានអីអត់ហ្នឹងណាអាហ្នឹងសំខាន់ណាស់ហ្នឹងជាចំណុចមួយដែលខ្ញុំតាក់ចិត្តគណៈកម្មការបានដូចភិនវត្តគាត់ចំណាំឡាយនិយាយពីខ្ញុំរហូតថាដោយសារតែខ្ញុំចេះមួយចុះពីរចេះមួយចុះពីរអញ្ចឹងណាគឺភាគច្រើនគឺសិតតែជីវិតប្រចាំថ្ងៃរបស់ខ្ញុំដែលនៅក្នុងកម្មវិធី Miss Grand International ការនៅប្រទេសឥណ្ឌូអញ្ចឹងខ្ញុំជឿថា Nano គឺគាត់ជាមនុស្សម្នាក់ដែលអាចនាំវប្បធម៌អត្តចរិតជាមនុស្សម្នាក់ដែលតស៊ូពុះពីព្រោះជីវប្រវត្តិរបស់គាត់បងគឺតស៊ូខ្លាំងមែនតើអញ្ចឹងខ្ញុំជឿថាចំណុចអស់ហ្នឹងឯងដែលធ្វើឲ្យគាត់ទៅតាក់ចិត្តភិនវត្តបានព្រោះភិនវត្តគាត់តែងតែនិយាយពាក្យមួយម៉ាត់ថាការតស៊ូអត់ក្បត់មនុស្សទេគាត់ស្រឡាញ់មនុស្សដែលតស៊ូខ្លាំងមែនតើបងហើយការដើរគាត់ធ្លាប់និយាយបើមុខមាត់ណាសម័យនេះគឺវាអាចទៅវះកាត់កើទេបងហើយបើរៀនដើរក៏អញ្ចឹងដែរយើងអាចរៀនបានដូចគ្នាអញ្ចឹងសំខាន់បំផុតគឺអត្តចរិតរបស់គាត់ឥឡូវគឺគាត់ជាមនុស្សម្នាក់គេហៅថាមនុស្សធំណាបងអញ្ចឹងគឺគាត់ខ្ញុំជឿថាក្នុងការប្រកួតមួយនៅប្រទេសវៀតណាមគាត់ប្រកាសជាធ្វើឲ្យគេស្គាល់ពីខ្មែរបានច្រើនជាងឆ្នាំខ្ញុំទៀតខ្ញុំជឿជាក់លើគាត់ចានេះបងប្អូនស្ដាប់ពីតៃបងប្អូននឹងយល់កាន់តែច្បាស់ថាការដាក់ពាក្យដាក់បន្ទុកមិនដាក់តែថ្ងៃបែកព្រាត់មួយថ្ងៃហ្នឹងណាបងប្អូនឬក៏មិនមែនដាក់តែ Preli ឬមួយក៏ដាក់ពេល National Costume ទេគឺគេដាក់ពីថ្ងៃដែលគាត់ឈានជើងចូលមកដល់ថ្ងៃប្រកួតតែបើសិនជាថ្ងៃហ្នឹងទៅអត់និយាយខ្ញុំពិតជាអត់ដឹងតែស្មានតែប្រហែលជាគេដាក់បន្ទុកនៅពេលដែលសម្ដែងនៅលើឆាកហ្នឹងទៅគឺគេចាប់ដាក់បន្ទុកនៃទេពកោសលរបស់គាត់តែអត់ដឹងថាគេចាប់ដាក់បន្ទុកតាំងពីពេលវេលាការប្រចាំថ្ងៃឈានជើងចូលថ្ងៃដំបូងដូចឆ្នាំនេះគឺមានរហូតដល់ 4B បាទទី1គឺ body beauty brand និង business ចាបងប្អូនគឺនេះកម្មវិធីប្រគំមួយគឺគេមានការដាក់បន្ទុកខុសៗគ្នាអញ្ចឹងបើសិនបើបងប្អូនបានទៅស្ដាប់អំពីលក្ខខណ្ឌនៃការដាក់បន្ទុកបងប្អូននឹងយល់ថាអូម្នាក់ហ្នឹងសមនឹងជាប់តែនៅពេលដែលយើងអត់ដឹងយើងគិតថាអូស្អាតដើរស្អាតខ្ពស់ជាប់ហើយប៉ុណ្ណឹងអត់ទេគឺគេមានអីពីក្រោយនឹងច្រើនមែនតើតែបើសួរថាពួកគាត់តស៊ូហើយបកកាយដូចគ្នាអត់ខ្ញុំហ៊ាននិយាយហ្មងថាបកកាយដូចគ្នាខ្ញុំបានប្រាប់ពួកគាត់ថាអូនអ្នកដែលអាចឈានដល់ឆាក Miss Grand បានហើយអាចប្រកួតដូចពួកឯងបានណាគឺសិតតែជាមនុស្សអស្ចារ្យមនុស្សដែលមានសមត្ថភាពអីគាត់ថាធ្វើមិនកម្មវិធីគេកំណត់ឲ្យយើងនឹងរើសប្រកួតតែម្នាក់ចាមកគាត់តែម្នាក់អញ្ចឹងយើងទៅជ្រើសរើសអ្វីដែលគាត់អ្នកមានន័យថាប្រចាំគាត់នឹងមានតែអ្នកផ្សេងគាត់អត់មានអញ្ចឹងខ្ញុំដូចខ្ញុំនិយាយអញ្ចឹងចង់ថាគោរពការសម្រេចចិត្តរបស់គណៈកម្មការទាំងអស់ក៏ដូចជាបងស្រីអឹមសកុនធាដូចគ្នាចា៎ឥឡូវចង់សួរតៃរយៈតិចឧទាហរណ៍ថាពេលដែលយើងទៅ International ប្រឡំឡើងយើងងើបម៉ោងប៉ុន្មានការច្រណខ្ញុំងើបម៉ោង4ម៉ោង4ភ្លឺម៉ោង4ភ្លឺហ្មងដើម្បីរៀបចំខ្លួនចារៀបចំខ្លួនព្រោះយើង make up ធ្វើសក់make up ធ្វើសក់ខ្លួនឯងទាំងអស់ចាធ្វើខ្លួនឯងទាំងអស់គាត់មានអ្នកជួយយើងឯងគេមានតែថ្ងៃ prelim និង final ទេប៉ុន្តែសូមផ្ដាំមកឲ្យត្រូវចេះខ្លួនឯងដើម្បីកុំឲ្យគេនឹងធ្វើបាបយើងនេះហ៊ាននិយាយមកដោយសារតែមិនបែកខាងនេះ70ជាងអ្នកជាងតែ10ទៅ20នាក់ឯងអញ្ចឹងគេអត់មានពេលមកយកចិត្តទុកដាក់តែលេខ1លេខ2គេតែអ្នកទី1ទី2គេរៀងនៅដៃខ្លាំងគេដល់ចូល10 20គឺប្រាក់ទឹកដៃហើយគេទាំងយើងហើយចង់ប្រាប់ថាឈ្មោះប្រទេសយើងគឺ stream stand by រហូតដោយការច្រណខ្ញុំហ្នឹងដោយសារជា first time របស់ខ្ញុំរៀងអត់សូវដឹងប៉ុន្តែ
chơi nhom sầm nào thôi mình nhóm hiện thợ ai lườn chơi nhom vành vàng giống thợ ai lườn nhưng trong hiệp thanh này nó trôi ready khăng mình tên của thợ lườn mình toàn ban đao mà nó chua vào tay dương nó cứ tơi rồi Cambodia bộ viết tâm bún này nó bong cái đao mà play nó đo dương mà rồi bữa nãy kẹo so khỏi cái hiện miên sầm nàng chừng dương trong mà na dương thợ ca này là quạt là hai luôn có đôi chơi ready khăng mình tên bong sinh đẹp tơi cha sao thợ so xí là thợ xí bao dương cứ nơi A B C đào dương bạc cho thọp miên của thọ tha thợ dương chậpไปการไปที่มากับไหลเนี่ยthợเติมมากับไหลมือเตี้ยthợผัดมกเลือหลานกรองหรือก็thợเติมมือเตี้ยโดผัดมกตัวจบเลี้ยงทอปเมียนจังอ่ะเมียนบ้องใหญ่เติมเมียนวิโต้แต่ยังแบบใหญ่หัดหอมจับแกสเปรย์ดำที่ตัวกล้วยผัดมกใช่ไหมไม่รู้จงเนี่ยมองกล้วยผัดมกเหมือนมันแพ้ไอ้จังก็มาลำหัดหอมดีเลยดำที่เปรย์ที่กล้วยผัดมกสับมาดองจังอ่ะกูไอ้แกขนาดด้วยท่าจะไงนั่งหัดหอมเป็นยังไงไปผักดอมองแผมมองแผมกะละถอยแต่เจนตื้อสกายบาร์ยิ่งเธอคลุ้นเทียมตื้อสกายบาร์จังกะละมองคือเธอตอนในบ้องจังถอยเฉลี่ยมองย้ำไทม์แล้วเขาให้เอาไหนไทม์หรือก็เธอเลี้ยงมกใจสั่นเอาได้ย้ำไทม์บ้องเรื่องอันเปย์อันนี้เปย์ลูกมกไอ้คือยังเธอแต่ไทม์ยัยแต่เจนบิดผักแต่เจนบิดประตูเธอแต่สะอาดตัวเจียงไงนั่งบ่อยอันนี้ activity ตัวหน้ากระดาษคือคอนแต่เตอร์รวมกระดาษก็กวาดมือได้อันนี้ยมแต่รู้จำได้ปีหลาตินมาไว้นะบ้องยมเคยแกจอบไปเลยชะรอมาปั๊บอันนี้เธอไอ้มันกูตับมาใส่มอนสันเนี่ยนะเธอยับใบกระดาษตับมาใส่มอนสันคือmột cáiคือสะอาดผมพอจิควีนมองจังวันในแท้ควีนคือถอยแต่สะอาดกรุบเปย์แต่มาดองมันแต่มาซ้อมหรือกับโจรุมกรรมวิธีกับดอยใช่คือถอยแต่สะอาดตัวไอ้ปีไอ้กี่ล้าก็ถอยแต่สะอู้สะยิ่งสุดแต่นี่ไม่เตี้ยจังเลยไม่ต้องไต่ยั่วกระบอกทมมากเคยอย่างนั้นไอ้เกี่ยกระบอกไปแค่เดี๋ยวยังถือสปีตามครัวนะโหนะvậy tới chạyกระบอกทมยังมีกระบอกตูดมีในขนมนั่งมีในทางเบอร์เซนเจเก้ถอยกายยังโจยกำที่ตกกระบอกทมนั่นหรือล้านยังโจยตกระบอกมันโจยคือกระบอกทมนั่งไปเจอยังใบกูมีคลบเนี่ยเตี้ยเนี่ยกระปัวถือสปีตามมองแต่ใต้เอาท่อได้ยังแต่ดอกอะไรยังไอ้ตกหรือล้านบ้านหรือกับไอ้บ้านจังนะยังเผื่อเพียบใบชาแบบยังแม่ยังสกัวมวยตุ้ยสมัยด่าเราบอกน่าสำคัญจังเตยเจ้าหน้าที่ของตัวแต่ไตกันนั่งมีในเกย์คลานในขนมหนึ่งมันคือเมคอัพเมียนการประตูเมียนลอยเมียนกระเมียนหลวงเผื่อเพียบเซมเป็นบอลอะไรจังไปคล้ายยังถือเมคอัพปีเป็นล้ำดอลลาร์เงียบมองก่อนเมื่อดอลลาร์เงี้ยมันมีดอลยุบมองจุบเฉิมมองแต่เกย์เนี่ยยังจะหนามองคือแต่เราใหญ่แล้วคือเลื่อนมองพดมองปิ่นดับอันนั้นตอนนั้นทำเช่นเราตัวเป็นนั่งมุ้ยตักนั่งเกาะเสาะนั่งเหียบจ้องกับอาสมัยไอเตียนนั่งติงโปรสมัยไอถ้าไอมองเงือบมองเธอใหญ่ไอ้ครับมองมุ้นเธอถึงเงือบก็ต่อเตียนลือไตท่าบอกกันยานในการประเทศจุนก้าเชื่อเมคอัพได้แบบไม่ถ้าตกในมาพลังไม่เดือบโบลเปย์เนาะvì mình ngày khác lại ngày nó cứ dựa bàn anh pe cây men em thăm ngày na là những cây sang thắt đã có nằm flat nhung thở nhẹ mỏng nó chỉ ngay chốt hai ta khăn khéo của cái thời giờ nó ngợp tàng mỏng buồn chi tì tàng cho nên thở phạt mốc mỏng pi và tiền mà mấy hay trồng ta hạt so mấy hai chắc mỏng pin đập vậy ta nhưng chăm nó kêu đi ta màu ngày tại mìnhไปขันดีค่ะbởi vì những ở đâyพัดทำไมยิ่งแต่ทำไมสะอาดแต่ตกนั่นเมาจะกาวไปขันดีค่ะคือก่อนเงินอันนี้ยังมาแบบสอบไปก่อนได้นะก่อนจูเต้าตกลำหลกนี่เนี่ยตัวอ่ำหลกนั่นคือเบี้ยเซอร์เจนคลังจังเก้เซอร์จังเก้ภายในหนึ่งถ้าอีบบะจังเก้เตียนจังเกจูtới cái tục tàng nặng mà này, tao mà cái liệp cái chu để mũ lại ní hai on chẳng cái chẳngงั้นเราไปให้cáiใส่ล้างcái khoản tập ตกพลังพเนจเจ้าน้องเตยผมเลยใส่ไหลเจ้าน้องพเนจผมบะพายดูจังเก้แต่ใครคนบอกว่าเราเป็นจังอะไรเนื่องเวียนดิแดงใส่จังมนได้เหี้ยบ่าใช่บ่าดมเนี่ยcái chuอะไรเนี่ยแต่ทราบปัญหาคืออดจำเรือเปอร์เซ็นต์แบบชูจุดในใจที่คือผัดมอตอนเกย์เลยจังเลยแหละบังแต่เป็นเมษายนวิเตอร์เตยบอมมันดูเพราะบอมวิสอสอัพจังอย่างถ้าขวานลิปซันน่ะอสอัพบ่ยมเพราะว่ากัดปีเปียบทำมันตกมาเฉียดตัวนี่ตีให้ไปคือจะตุ่มหนูเขาเถอะบิดด้วยยมใหญ่จังบอมไปข้ายังเริ่มเพลินนั่งหายยังไอ้หลูท่าโอ้ยยมเราบอกการเจิงยมชื่อเจิงไม่ปุ๋ยยังดังให้ทับบอกกันนะthờiตะกูชวนสบายเจิงไก่จังยังcùngหยาบเพียบนั่งยังcùngหยาบมาละอูใช่เปียท่าบอกกันนะcái thờiแบบท่าย้ำตั้งแต่ในcái bàn nhà nóมันแค่ท่าบอกกันนะบ้องจังคือย้ำได้ใครมาได้จริงมาละอูท่าอุ้ยย้ำใจมันได้คาดมองปุ๋ยย้ำจำติงจำจะตะเจตุนตียืงกรุบไอ้บ้านthờiตะถวยบ้านจ้าจังตลอดตื้อเวียดได้โปรดฉากใบโปรดติดแพทย์ไอ้บ้านไตเจริญโยฉากใบโปรดให้ลำใบออกคนถึงป่าบ้าไตvậy tới chốtใจบ่nhóm cứ để sao tập ba nhóm khangพอดคือเดซ่าแต่ก่อนก็คือจำในทมวยในเพียบจกใจต่างอันนั้นผู้บ้านเมนกอดก่อนเมนยมในโครงไงนั่งกอดได้คลาดจิ้มเหมือนเชียร์ที่สไลด์บอกเชียร์จนงานเชียร์ได้จังก็คือจิ้มเหมือนตัวบนแบบดอกกาดมรองพลายชื่อกำรูได้ยมจังยมจะเริ่มไงได้ปีเซ่บ่ยมกับยมจังออกคนดอกกอดผู้ไงนั่นคือตามปัตตาคือยมออกคนกรุบไงได้บ้านในปีกราเพียบจกใจบ่ยมเหมือนท่าบอมเมคอัพเนี่ยบอมห้างกับรูปก่อนเนี่ยกรุบกรองแคมบอลไพ่ปีกยมออกคนต่างจังงั้นนะขันหายยมจังออกคนดมหรือพิเศษบ่ยมคือปลาบ่ยมฝูกอดเจียวแบบบ่ยมcho ở tây
ស្ដាយអត់នៅថ្ងៃដែលផ្ដាច់ប្រត់ហ្នឹងប៉ាបានមកស្ដាប់ត គ្រប់ពេលមិនថាខ្ញុំទៅប្រកួតឬក៏ខ្ញុំធ្វើអីក៏ដោយគឺគាត់តែងតែខលមកជូនពរឬគាត់មុនទៅប្រកួតអញ្ចឹងគាត់ឡើងមកលេងឡើងមកពីខេត្តអញ្ចឹងមកលេងកូនដើម្បីកុំអត់សាពះបាត់ជើងឬក៏ដូចជាគេហៅថាតាមប្រពៃណីខ្មែរអញ្ចឹងគេហៅថាអីគេងួយទឹកមុនអីបងចាហ្នឹងហើយគាត់តែងតែយកមកឲ្យដើម្បីប្រោះប្រងខ្ញុំរហូតមុនទៅប្រកួតគឺគ្រប់ពេលអញ្ចឹងណាបងចឹងស្រាប់មុំមែនតើថ្ងៃដែលតែនិយាយពាក្យទៅកាន់ប៉ាគឺរំជួលចិត្តបងប្អូនយើងទូទាំងប្រទេសដែលស្ដាប់ហើយសម័យថាបើសិនបើប៉ាតៃចង់ឃើញតែគាត់បានលឺតែអារម្មណ៍គាត់ជាឪពុកមិនទេនៅពេលដែលកូនស្រីជោគជ័យមានឆាកអន្តរជាតិទទួលស្គាល់ហើយកូនស្រីជោគជ័យរើសឆាកហ្នឹងណាពេលវេលាហ្នឹងនិយាយទៅកាន់ប៉ារបស់គាត់គឺវាពិតជារំភើបមែនតើគ្រប់ពេលដែលខ្ញុំនិយាយរឿងប៉ាខ្ញុំគឺភាគច្រើនខ្ញុំអត់សូវនិយាយមែនព្រោះនៅពេលដែលខ្ញុំនិយាយគឺខ្ញុំអួលដើមកគឺខ្ញុំអាណិតគាត់ខ្លាំងមែនតើបងគាត់គឺជាអីហ្នឹងគ្រួសារគឺគាត់កូនបើគាត់ជាមនុស្សប្រុសទៀតប៉ុន្តែគាត់បានចំខ្ញុំជាក្មេងស្រីទៀតបងបើថាជាក្មេងប្រុសវាប្រហែលជាស្រួលសម្រាប់គាត់ប៉ុន្តែថាខ្ញុំជាក្មេងស្រីទៀតអញ្ចឹងគឺខ្ញុំគាត់ទៅពិបាកដល់គាត់ខ្លាំងមែនតើប៉ុន្តែគាត់តស៊ូចិញ្ចឹមខ្ញុំគ្រប់ការងារក៏គាត់ធ្វើដែរផ្លាស់ប្ដូរជំរកពីមួយទៅមួយអញ្ចឹងណាបងគាត់មានទំនួលខុសត្រូវចំពោះកូនមែនតើហើយគាត់ជាមនុស្សម្នាក់ដែលស្រឡាញ់ខ្ញុំគឺស្រឡាញ់ខ្លាំងមែនតើបងខ្ញុំជាមួយប៉ាខ្ញុំគឺសឹងថានិយាយគ្នាលេងដូចមិត្តភក្តិអញ្ចឹងបងហើយគាត់ពីក្មេងគួចទឹកឲ្យខ្ញុំថាយើងជាក្មេងស្រីឯណាបងប៉ុន្តែគឺគាត់ការពារយើងពីគ្រប់មជ្ឈដ្ឋានទាំងអស់គឺគាត់ពិតជាស្រឡាញ់ខ្ញុំខ្លាំងមែនតើខ្ញុំគោរពដល់ក្តីស្រឡាញ់របស់គាត់អញ្ចឹងក៏ពេលដែលខ្ញុំរំលឹកដល់គាត់គឺខ្ញុំតែងតែអួលអំកនេះថានេះរឿងបងឆ្ងល់មួយពាក្យមួយដែលតែងនិយាយថាប៉ាឬមកចិញ្ចឹមគ្រប់នេះឆ្ងល់ថាប៉ាជាប៉ាគាត់ជាប៉ាបង្កើតឬក៏ប៉ាចិញ្ចឹមប៉ាបង្កើតសូមបញ្ជាក់នៅនេះគឺប៉ាបង្កើតដោយសារតែថ្ងៃហ្នឹងដោយសារយើងអារម្មណ៍យើងរំជួលចិត្តផងអញ្ចឹងណាបងហើយទៅអរគុណគាត់ផងយំផងទៅវាទៅជាចង់និយាយថាចេះអរគុណគាត់ដែលបានសម្រាប់ចិត្តថាជ្រើសរើសយើងមកចិញ្ចឹមប៉ុន្តែដល់ពេលវាភ្លេចអាហ្នឹងទៅវាទៅយើងរើសតែមួយម៉ាត់មកអញ្ចឹងចង់បញ្ជាក់នៅថាប៉ាខ្ញុំគឺជាប៉ាបង្កើតរបស់ខ្ញុំហើយបានជាមានការជ្រើសរើសមានរឿងអីនិយាយទៅដោយសារតែដូចថាបាយហ្នឹងថាគ្រួសាររបស់ខ្ញុំគាត់បានចែកផ្លូវគ្នាប៉ុន្តែប៉ាខ្ញុំនេះគឺគាត់ធ្វើគ្រប់បែបយ៉ាងថាទៅយកកូនមកចិញ្ចឹមហ្មងគាត់ស្រឡាញ់កូនខ្លាំងមែនតើគឺខ្ញុំអត់ដឹងថានៅរាល់ថ្ងៃហ្នឹងខ្ញុំធំប៉ុណ្ណឹងហ្នឹងអាចរកអីទៅសងបុណ្យកូនគាត់វិញណាបងគឺគាត់ស្រឡាញ់ខ្ញុំគាត់ធ្វើគ្រប់វិធីគឺដើម្បីចិញ្ចឹមកូនស្រីម្នាក់ហ្នឹងឲ្យរស់តាំងពី3ខែនេះគាត់ប្រាប់ខ្ញុំមកគាត់ចិញ្ចឹមតាំងពី3ខែចា៎តែបាយពីម៉ាក់តាំងពីតេយុមួយឆ្នាំបើប៉ាម៉ាក់គាត់បាយចៃផ្លូវគ្នាហ្មងគឺតាំងពី3ខែបងប៉ុន្តែដោយសារតែប៉ាខ្ញុំហ្នឹងគឺនៅពេលរៀងធំទីគាត់តែយកខ្ញុំទៅផ្សារមួយម៉ាក់ម្ដងមកកាលដោយសារតែទី1គឺគាត់រត់ម៉ូតូដប់ហ្មងហើយគាត់ធ្វើការផ្សេងទៀតគាត់អត់មានពេលចិញ្ចឹមយើងហើយយើងកូនក្មេងណាបងទូចមែនតើញ៉ចាដល់ពេលអញ្ចឹងគាត់ធ្វើការមានអ្នកណាមួយដែលគាត់នឹងទុកចិត្តទៅផ្ញើហើយអញ្ចឹងគឺគាត់អត់មាននឹងថាទៅត្រូវពឹងអ្នកណាគេអញ្ចឹងគាត់ក៏បាននិយាយគាត់មានកំណត់មួយថាយ៉ាងណាម៉ាក់ខ្លួនឯងក៏អត់អាចធ្វើបាបកូនអីអញ្ចឹងណាអញ្ចឹងគាត់គឺជាអ្នកពុតគង់លុយទៅឲ្យទៅយកទៅឲ្យម៉ាក់មើលថែម្ដងម្កាលអញ្ចឹងណាអញ្ចឹងមានន័យថាអញ្ចឹងពេលដែលម៉ាក់ឲ្យប៉ាបែងចែកផ្លូវគ្នាហ្នឹងក៏ប៉ាសុំយកទៅមកចិញ្ចឹមត្រូវអត់បាត់ពេលយកទៅមកចិញ្ចឹមហើយបន្ទាប់មកក៏ពេលដែលអត់មានអ្នកគេមើលទៅប៉ាត្រូវធ្វើការត្រូវយកទៅផ្ញើនៅម៉ាក់វិញព្រោះគាត់គិតថាម៉ាក់គឺជាមនុស្សម្នាក់ដែលស្រឡាញ់កូនមិនដូចខ្លាចដូចគេអ្នកផ្សេងដែលគេធ្វើបាបកូនអញ្ចឹងណាដល់ពេលអញ្ចឹងទៅមានជាលុយដែលគាត់រកបានប្រាក់ខែយកទៅឲ្យម៉ាក់វិញទៀតយកបងនិយាយទៅគឺផ្ដល់លុយមិនមែនថាយកទៅទុកចោលទេគឺប៉ាខ្ញុំចាមានគាត់និយាយទៅក្តីស្រឡាញ់គាត់គឺវាធំធេងខ្លាំងមែនតើបងគាត់អត់ដែរទុកខ្ញុំចោលទេទៅទៅអីរហូតសូម្បីតែដល់ខ្ញុំធំទៅនៅអង្គការគាត់នៅតែមករហូតមិនមែនថាយកទៅប្រឡែងឲ្យទៅចោលអញ្ចឹងគឺអត់ទេគឺគាត់ប៉ារបស់ខ្ញុំនេះគឺនៅជាមួយខ្ញុំគ្រប់ពេលវេលាគ្រប់មិនថាចន្លោះណានៃជីវិតខ្ញុំគឺគាត់តែងតែនៅជាមួយអញ្ចឹងទៅបើខ្ញុំរើអស់កូនគាត់នៅលើឆាកហ្នឹងព្រោះអីនៅក្នុងជីវិតហ្នឹងអត់ដឹងថាគាត់នឹងមានឱកាសស្ដាប់ខ្ញុំនិយាយអស់កូនគាត់ប្រហែលដងហើយអញ្ចឹងនៅគ្រប់វិនាទីដែលជាថ្ងៃអីពិសេសរបស់ខ្ញុំគឺខ្ញុំតែងតែប្រាប់ថាស្រឡាញ់គាត់ថ្ងៃអីក៏ដោយខ្ញុំតែងតែលើកទៅសារវិបាខ្ញុំរហូតចាតែអញ្ចឹងបងត្រឡប់មកសួរពីរឿងរបស់ម៉ាក់បន្តិចតាក់ទងជាមួយនឹងការនៅមួយម៉ាក់ហ្នឹងអញ្ចឹងនៅពេលដែលប៉ាយកតៃទៅផ្ញើម៉ាក់តៃអាចនៅមួយម៉ាក់បានរយៈពេលប៉ុន្មានឆ្នាំដែរអត់ដល់ឆ្នាំទេបងគឺនៅគ្រាន់តែថាថ្ងៃណាដែលគាត់រវល់មានថាប៉ាគឺពិតជារវល់ដកឃ្លាមកយប់នឹងអត់កើតមែនអីចឹងមកយកយើងទៅផ្ទះអត់កើតមែនហ្នឹងគាត់យកទៅផ្សាយឲ្យម៉ាក់ឬក៏យើងកាត់គេមួយថ្ងៃគឺ2ថ្ងៃចឹងទៅអត់ដែរដល់រាប់ខែឬក៏ឆ្នាំទេគឺនៅជាមួយគាត់ចន្លោះថ្ងៃណាដែលប៉ាគិតថាគាត់ពេលមើលថែយើងចឹងបានន័យថាផ្ញើតែថ្ងៃដែលរវល់ចាហើយគាត់ចេញមកធ្វើការរវល់ទៅចេញទៅធ្វើស៊ីទៅរវល់មើលគាត់កើតយកមកផ្ញើនៅម៉ាក់ទៅព្រោះដែលតាមដែលចាំបានថ្ងៃដែលតៃនៅផ្ដាច់ប្រត់ហ្នឹងតៃបាននិយាយថា
ba hụt mà tôi đục hón po tay đây mà kháng chi mà tôi đây mà kháng hói đặc nhiều cha bên năng mày cứ nhom nó chào phép đăng ban mỏ và qua bên nó cứ tranh bị mạ tới hiện thông hiện hàm một mùi chaไม่ได้cứ quạt đại nhom ta đàm kháng cứ đi dân bàn tôi chạy tay quạt đại mà kháng cực đại còn chẳng hay những kênh này nắng tới quạt bao cùng tô năng này bòn năng cho bạn hay sử năng đây bảo bảo để thời quạt thời giờ con mà đi tới là bảy quạt sùa quạt tàu đột ấy ắt của bạn chẳng hạn này cô ngay ra này quạt được thời tới nhìn ngay vậy chẳng hạn của bạn cho con ta quạt của bạn mà tập mà bị dục với anh chẳng hạn chẳng quạt hiện thời giờ con tập chơi vừa tha chẳng dục năng dân kênh mình này cái bao nhiêu con không mê chẳng cho ở bên tây tha 300 tay bị mấy cho thọp lư tha tay nơi ở đôi của mà cầm pri hưởng năng mạch đài để xa bị mấy nó cô nhomรับđôi tìm nào mới bàn hỗ trợ tậpไปchụp 2K មួយគាត់ឲ្យស្វានដល់ដូចគ្នាណាគឺខ្ញុំជួបនិយាយថាតែគេបៀតបៀនអញ្ចឹងណាចាហើយពេលហ្នឹងក៏ឡើងមានប្តឹងផ្ដាល់ក៏បានស្គាល់ដល់អង្គការមួយអញ្ចឹងគេដើម្បីគេរកក្មេងណាដែលជួបបញ្ហាអស់ហ្នឹងយកទៅនៅក្នុងអង្គការហ្នឹងឈ្មោះថាអង្គការ HK ចាអង្គការហ្នឹងល្អខ្លាំងមែនតើបងហើយគឺគាត់បានព្យាយាមមកនិយាយជាមួយប៉ាខ្ញុំដើម្បីសុំខ្ញុំយកទៅរហូតព្រោះថាគេគិតថាយើងអត់សមភាពតែប៉ាខ្ញុំតាមគាត់និយាយណាគាត់ថាតែស្រឡាញ់គាត់ខ្លាចគាត់ដំបូងក៏អត់ឲ្យទេអត់ឲ្យហ្មងឬថាគេគាត់អីអង្គការចេះតែមកនិយាយគាត់រហូតនិយាយដែរដល់ពេលគាត់គិតថាអារឿងដែលកើតឡើងនេះក៏ដោយសារតែគាត់ដែរដោយសារគាត់ហ្នឹងគឺអត់មានពេលមើលថៃយើងមែនទុកយើងចោលតែនៅផ្ទះអញ្ចឹងបានរឿងហ្នឹងវាកើតឡើងពីឲ្យយើងហើយយើងក្មេងយើងអត់ចេះការពារខ្លួនដល់ពេលអញ្ចឹងធ្វើឲ្យអង្គការមកសុំផ្ទៃពីប៉ាទៅប៉ាអត់ដាច់ចិត្តឲ្យទេព្រោះគាត់ថាកំហុសរបស់គាត់បានទុកកូននឹងចោលឲ្យមានបញ្ហានឹងកើតឡើងចាដំបូងគាត់អត់ឲ្យទេប៉ុន្តែដែលគាត់សម្រេចចិត្តថាឲ្យហ្នឹងដោយសារគាត់គិតឃើញបែបហ្នឹងអញ្ចឹងចាបានគេយកយើងទៅនៅក្នុងអង្គការមួយហ្នឹងចាតែពេលទៅនៅអង្គការគឺដាច់តែដងពីប៉ាឬមួយក៏មិនអត់ទេប៉ាខ្ញុំគឺគាត់បាននិយាយគាត់ខ្លាចគេយកយើងទៅលោកអត់ហំជីឆ្វែជាមួយអង្គការរហូតបានតែជីឆ្វែរហូតតែគាត់ដែរឃើញយើងហ្នឹងព្រោះលបងគេបិទចិត្តអញ្ចឹងណាដល់ពេលតមកគាត់ទៅស៊ើបដឹងថាគេទៅនាំខ្ញុំទៅព្រះវិហារថ្ងៃអាទិត្យអញ្ចឹងគាត់ក៏ទៅលេងខ្ញុំរហូតដល់គេយកខ្ញុំទៅដាក់សាលាហ្នឹងគាត់ដាក់ខ្ញុំទៅសាលាហ្នឹងគាត់ទៅលេងរហូតទៀតមួយអាទិត្យទៅម្ដងគាត់ដែរចោលលេងចុះមិនតែថាប៉ានៅតាមជប់គណៈទេសៈចាទៅបាននៅជាមួយគ្នាដូចពីមុនហាក់កេងចិត្តគ្នាអីចឹងក៏គាត់នៅតែមកមើលយើងណាចាចុះពេលតែទៅនៅអង្គការម្នាក់ឯងមានន័យថាកាលមុនមានប៉ានៅដល់ពេលអត់ទាំងប៉ាទាំងម៉ាក់ទៀតមានអារម្មណ៍ថាពេលនៅអង្គការខ្លួនឯងឯកោខ្លាំងអត់ឯកោបងឯកោសុទ្ធតែឯកោអត់ឯកោដោយសារយើងធ្លាប់មានយ៉ាងណាក៏ធ្លាប់មានប៉ានៅចិត្តមើលថែអញ្ចឹងណានៅពេលថ្ងៃនេះផ្លាស់ប្ដូរទីលំនៅយើងក៏រៀងពិបាកដែរប៉ុន្តែដោយសារតែក្នុងអង្គការហ្នឹងគឺមានក្មេងច្រើនមែនតើហើយគឺគេមានគេហៅថាម្ដាយដែលគាត់ចាំចិញ្ចឹមក្មេងៗនៅក្នុងហ្នឹងណាដូចថាក្មេង5នាក់6នាក់អញ្ចឹងទៅម្ដាយចិញ្ចឹមមួយគេបែងចែកបន្ទប់ឲ្យអញ្ចឹងគឺអង្គការហ្នឹងល្អខ្លាំងមែនតើគេឲ្យយើងរៀនសូត្រក៏ដូចជាមានម្ដាយចាំនៅមើលថែនៅអីយើងអញ្ចឹងណាចាអញ្ចឹងទៅប៉ាយើងក៏នៅតែមកលេងទៀតអញ្ចឹងយើងអត់សូវយើងយូរទៅយើងរៀងធម្មតាអញ្ចឹងគាត់មានអារម្មណ៍ថានៅឆ្ងាយគ្នាតែប៉ុណ្្នឹងតែក្មេងយើងអត់សូវបានគិតអីច្រើនទេចាប៉ាខ្ញុំប្រសាថាខ្ញុំពីក្មេងឆ្លាតណាពេលគាត់ប្រាប់ហេតុផលឬក៏អីចឹងគឺខ្ញុំយល់ហ្មងពេលខ្លះគាត់អត់មានលុយទិញរបស់ហ្នឹងខ្ញុំគាត់គាត់តែប្រាប់ខ្ញុំថាកូនប៉ាអត់មានលុយអីអញ្ចឹងណាគឺខ្ញុំថាអីប៉ាបាច់ទិញក៏បានដែរចម្ងាយខុសខ្ញុំមានលុយបើមិនចឹងទេនំគាត់ថាកូនឯងពីក្មេងចិត្តល្អណាគឺមាននំអីក៏ដោយគឺតែបែងចែកជាពីរឲ្យគាត់គាត់និយាយกันហ្នឹងម៉ែកនៅដែរគាត់ប្រាប់ចឹងណាគាត់ប្រាប់ហេតុគាត់ថាខ្ញុំចិត្តល្អខ្លាំងមែនទេគឺនំត្រូវតែឲ្យប៉ាញ៉ាំដែរបើខ្ញុំព្រមញ៉ាំបើប៉ាខ្ញុំអត់ញ៉ាំទេនំគាត់ចោលទាំងពីរទាំងអត់ញ៉ាំហ្មងតែគាត់មកពីកំពង់សោមដល់ពេលចឹងទៅប៉ាគាត់មកញ៉ាំអីជុំគ្នាមួយពួកខ្ញុំចឹងណាហៀហើយខ្ញុំមានអារម្មណ៍ថាចេះប៉ាគាត់នៅតែចាប់ទុកកូនគាត់ដូចជាកូនក្មេងទូចមួយចឹងគាត់បេះគ្រឿងសមុទ្រដាក់ឲ្យកូនគាត់រៀបចំមករៀបចំឲ្យដាក់ឲ្យកូនគាត់ហើយអាតៃមួយប៉ាមានអារម្មណ៍ថាដូចកូនក្មេងជាមួយនឹងប៉ានិយាយថាគេស្និទ្ធស្នាលគេអោបគេហៅគេថើប៉ាគេខ្ញុំមើលមកហេជឿថាខ្ញុំស្ដាប់ប៉ានិយាយខ្ញុំយល់មកខ្ញុំអង្គុយមើលហើយស្គាល់តែខ្ញុំមើលអាកប្បកិរិយាដែលគាត់ធ្វើទៅដាក់កូនស្រីរបស់គាត់ហ្នឹងក៏ខ្ញុំមានអារម្មណ៍ថាកូនគាត់ធំហើយប៉ុន្តែគាត់មើលមកកូនគាត់ដូចតែអាយុតែ2 3ឆ្នាំអញ្ចឹងដល់ពេលខ្ញុំមានអារម្មណ៍ថាខ្ញុំហូបទាំងយំមកពេលខ្លះខ្ញុំមិនឯងនៅក្នុងទស្សនវិជ្ជាហ្នឹងមិនឯងបានឯងជឿថាចេះអូគាត់ស្រឡាញ់កូនគាត់ហ្នឹងហើយអតីតគាត់ស្រឡាញ់ប៉ាគាត់ដែរបាទចុះនៅពេលដែលក្នុង live ពេលដែលយើងអត់មានម៉ាក់មានប៉ាទៅគេក៏ជេរថាពេលជេរម៉ែតៃហើយតៃឆ្លើយថាអត់មានម៉ែផងអត់ឈឺហេតុអីបានឆ្លើយអញ្ចឹងមួយពួកគាត់និយាយទៅពេលហ្នឹងគឺដោយសារតែខ្ញុំអត់មានម៉ាក់នៅចិត្តហើយនៅពេលដែលមិត្តភក្តិតែយករឿងហ្នឹងមកនិយាយដាក់យើងម្ដងពីរដងដែលអញ្ចឹងធ្វើឲ្យយើងមានកំណត់មួយត្រូវការពារខ្លួនឯងចាហ្នឹងហើយ
của pe để dân tập liêu pe khác dương có ăn chất này từ thay dân strong bên đó cái dân con chất tiệt tôi này chẳng hạn bòn chẳng dương có thở bị mà mặt năng từ căn con từ căn nẹt đại chơi như thế giờ bên mặt phong là mấy cà pe luôn tranh vì cũng ai phiệp từ đại nó chơi tầm lơi dân pe là cái như chứ có chuyện do hưởng nó mà đi lơi dương mà mấy thanh pe này cái đang chuẩn được sai vào giới cái nó tầm ai vậy với từ đại chắc là tay chưa rơi vô bị mặt nó được bấy cũng ai kế và to cay vô bị nó mà chỉ chuẩn được sai vào dương tiền thầm năm pe chơi tới pe dương cây slide chứ cây thà chơi dương ăn trước cái chop chơi dươngแต่เป็นชอยจังก็เกลนมาทาเอายังจังตีแต่จังแม่นเอาด้วยไอ้ยังกระดาษโดยเป็นคนนั้นไปแต่ยังเกยtháng vì giờ anh miền ấy phong phụ không khácไปแต่เจ๊จนcá dùngจนcá ấy cho anh ta dấn từ buồn tuồng dân hiện bảo bạn tôi cho tay được bây dân nhiều thay dân việc không dân chơi tận dậy ấy ở đầm bay ca biết hồi này dân tới thôi ạ cái lên เคยยังสตรองอ่ะเวทางโกนนั่งเจนั่งอัดจมอัดชื่อพออัดเจไม่ต้องอัดจมไม่ต้องถอยทำไมแต่ไรถอยมาทำไมแต่ไรจังนะจังเปลี่ยนทั้งบัดบัดปีนี้เยอะไงcho tây thọp miền pe đè nơi mũi pa thọp đá cốn sấyคือthời ca mạng nơi chật chởn trên kề thọp miền pe khá dương tôi chật khơi của xa kê miền mạng miền pa chung này hay dương ở miền chẳng thọp miền rắm tôi chật đưa cả khăng này à cái thay dân chỉ không mấy dân ở sau đang ấy chở này bòn hay nào muốn đi thay chỉ bảo đi pe để thông lá cái dân bị chở này chỉ mũi pa pe hiện không mấy hiện thông nó để dân chập đập đằng cái đấy nó cái dân này chỉ một bọc này hay là pe để dân cho nó không ăn cá cái kê miền cái hai tham bởi pe đấy hai là mạng đổ lên nó đang ngày chẳng có đa tuần để ti chỉ mà đai nó ao dương ngày chẳng dương ở toàn đang tha khoác kha thì dân toàn đang ngày chẳng đập pe để dân chập đập đằng món cứ nó pe đài nhâm thùng cho hiền đây đó mình cho hiện cứ thông hay cứ miền ha đập thì đập môi thì đập pi ấy cha pe nó cứ nhom tận đời mình ôm nhom trên việc ăn cát tận đời mình ôm sợi nhom này gặp bông sao mày cha nó pe nó bàn dương chập đâm như là rọ mày bị phủ pe nó pe khá dương bỏ bả dương bật chỉ đang phân là cái mình đập pe dương chập đâm thông mấy thời gian mình được sợi đập bay vậy việc xa của hưởng khác bây giờ ham được sấy và anh vậy cho mấy ca đang chẳng như là nhưng mà anh gì chỉ buổi pa ca đây buổi là chiều hưởng bom đi chẳng á bòn là ngày chẳng như làm từ chua mặt phè cái miền mạ khi mạ cái hiển con cái thời trẻ hiển con cái hậu xì hiển con cái ai đi môi nô pe chẳng tới cái đôi chị ông sấy nhưng tôi bảo bây giờ con mới thay con pe ấy chẳng nó thời giờ chập đâm tập bắt mạ cái thời mới thay con bằng nắng ấy bởi vì dân đai đằng chẳng nó bòn hay bị cọ đai bạc năng tại vì cọ đai bạc năng chẳng tê chẳng cái dân chập đam miên là rõ mày vận tải nhưng mà đai tôi chất thì nhưng tôi chất hiện on chất vận tải nhưng mà đai bật tô mà rồi biết rồi thay ôi quạt mày còn quạt thường chẳng lại nhom thời tờ không sao qua đây nhom vô cục bánh hai lại bàn cả làng chẳng á năng bọn đôi nhảy chẳng cứ nhom cái tham mạ quạt hai chỉ miên hai pol nam mối đại quạt đã vô nhom thành trăm ban ở bên năng cái đây là xem cứ pa nhom quạt ban ở đào lòi trong tuần đi chỉ ở bộc phong chỉ một đai phong chỉ một phẹt phong cứ khổ bạc nhang cứ ở bộc ban đào lòi chẳng vì ban chỉ một này đây là thôi dương mẹ lòng thay hiện thuสบายtí chẳng cho mà đo pe ní ở tây bát đầm đằng pi tha bát ca tại tôi mới mạ dạ pe mà sam hơi mà dạ khỏi đến quạt ban tại tôi mau đưa con bên này nổi một khi bình an nhom ban bắt nè trồng mà con vui tăng vì không ai chập đam gì tới đôi chiều của mình nó cứ bắt mà được thì muốn nơi để thay cho tập nhai tại vì nhom chẳng có tái tăng vì phèm của mỗi năm không nâng nhưng mà cho ba hay bàn tay đôi đang tập đặt mỏng đi thắt đặt lên khơi qua đây đôi chiều nhom chan thằng ấy nó cứ nhom kềnh con nó chặt nhom mày kênh luôn nhưng mà kế thấy sẽ ta ngợp lát bắt quạt bắt bị pe nâng mà mỏng bắt bị pe nâng mỏng thôi đó thùng nâng ngày đập pe nhom hiền ban đôi chiều ti đập piที่ฉันตีว่าอิมดังนี่กอดมาดองตีดจ้ามาดองตีดกอดเตมาแบบถ้านั่งแมนโกนกอดเองจังนะก็สมจูไปจังเตยจ้าให้บ้านมาดองนั่งกอดมาดองทีจ้าแต่มาดองนั่งเองแต่ไปให้ก็นักขนมชแนมปีบอมไพ่บ้านใหญ่จมูกขึ้นติดตัวกอดเดตอมชาตีดให้บ้านชาตามชาจ้าแต่บ้านชันไปแค่ต่อปีบิมัดจังนะบ้องแต่ไปนักชแนมปีปอนเนี่ยชแนมเนี่ยอะไรนั่งปีปอนให้ใบจ้าđôi chiều mà khai món tàu pi khai mónเนี่ยquạt ban phải là quạt trừ, chả nóไปแผลquạt trừ chẳng,ก็แผลป้าแผลไอ้จังเต้ก็ละแต่บ้านแต่จูบก่อนแต่มือก่อนตั้งมือป้าตั้งไตเหม็นป้ายังเราไปkhaiแต่ไม่จูนยังแต่มือก่อนจังเต้สู้สตกก่อนกับไม่ใช่จ้ะมีมนุษย์เชิญได้สลายไตเนี่ยประดับเพียบเกาะกระดาษไตจังไตคือเป็นครูซาได้ประดับเพียบเกาะกระดาษดอกทมมุ้ยเหม็นแต่ในทางประเทศคือข่าวประเทศเคลื่อนไตkhông sầm lấy vì nè đâyสลายไตนะครับพี่thì tới pe miền hưởng ấy chẳng á nhung phớp ban khai từng phần hai ai nhung phớp cứ được sao ta pe thông la á cứ nhung ăn được xem than miền mình sờ nhung năng nghe
ដោយសារពីក្មេងយើងព្យាយាមតាមរកក្តីស្រឡាញ់មែនតើយើងចង់មកក្តីស្រឡាញ់ពីមនុស្សគ្រប់គ្នាចង់ឲ្យមានអ្នកការពារយើងប៉ុន្តែយើងត្រូវការពារខ្លួនឯងគ្រប់ពេលដែលខ្ញុំត្រូវធ្វើអីខ្ញុំត្រូវការពារខ្លួនឯងឲ្យរួចផុតពីអីដែលចូលមកក្នុងជីវិតយើងប៉ុន្តែនៅពេលដែលយើងធំឡើងគឺអត់នឹកស្មានថាមានម៉ែដូចបងដូចម៉ែមុំអីក៏ដោយឬបងធីមម៉ូឬប្អូនស្រីខ្ញុំអីគ្រប់ពេលដែលខ្ញុំមានរឿងគឺចេញមកការពារតែម្ដងអញ្ចឹងអត់ដែរឲ្យបញ្ហាហ្នឹងចូលមកដល់ជីវិតខ្ញុំទេអញ្ចឹងគឺខ្ញុំមានអំណាចរំភើបកន្លែងហ្នឹងសូម្បីតែ fan ខ្ញុំក៏ដោយគឺគាត់ tag story មកគឺអានគឺខ្ញុំរំជួលចិត្តហ្មងពេលដែលខ្ញុំដេកយំហ្នឹងមិនមែនយំដោយសារអីទេតែប៉ិតមួយបញ្ហាគឺខ្ញុំបានស៊ាំមួយវាស្រាប់ហើយខ្ញុំដឹងថាខ្ញុំបែងចែកដាច់ថាបញ្ហាជីវិតមនុស្សយើងកើតមកវាត្រូវគូនឹងទុកហើយនឹងសុខប៉ុន្តែដែលខ្ញុំរំភើបហ្នឹងគឺដោយសារតែឥឡូវខ្ញុំមានមនុស្សដែលចាំការពារខ្ញុំដូចពីក្មេងខ្ញុំចង់បានអ្នកដែលគេមកស្រឡាញ់យើងហើយចាំការពារយើងបែបហ្នឹងដូចថាបងប្អូនជាគ្រួសារតែមួយអញ្ចឹងមានភាពកក់ក្ដៅដូចជាអារម្មណ៍មួយដែលយើងអាចដែរជួបអាហ្នឹងយើងរំភើបខ្លាំងមែនតើអាហ្នឹងដែលធ្វើឲ្យខ្ញុំយំតែខ្ញុំគិតថាគ្រប់យ៉ាងវាដូចជាសុបិនដែលយើងអត់ធ្លាប់គិតទេទីបំផុតបើនៅក្នុងប្រទេសតែមាន fan នៅស្រឡាញ់ពេលតែទៅដល់ថៃក៏មាននៅក្រៅប្រទេសគេក៏ស្រឡាញ់ផ្ដល់ភាពកក់ក្ដៅឲ្យតែគិតថាវាជាសុបិនអត់ខ្ញុំគិតថាវាជាសុបិនមែនតើបងនៅស្អីជាសុបិនមួយដែលអត់ហ៊ានសុំអីតែគិតហ្មងគឺអត់ហ៊ានប៉ិតមែនដោយសារតែមនុស្សយើងត្រង់ធ្វើអ្នកណាស្រឡាញ់ម្នាក់គឺវាពិបាកហើយពីក្មេងខំប្រឹងធ្វើក៏បែបយ៉ាងដើម្បីឲ្យមានក្តីស្រឡាញ់ពីមនុស្សជុំវិញខ្លួនរហូតដល់ពេលខ្លះយើងស្ទើរតែអត់មានតម្លៃសម្រាប់គេតែចង់ប្រាប់ថាក្តីស្រឡាញ់អ្នកទាំងនេះឲ្យតែគឺឲ្យនៅមុនពេលដែលដឹងថាតែជាក្មេងដែលលំបាកក្មេងដែលខ្វះភាពកក់ក្ដៅតាំងពីក្មេងគឺគ្រប់គ្នាស្រឡាញ់នេសាតចរិតរបស់តែពេលដែលគ្រប់គ្នាដឹងពីប្រវត្តិរបស់តែគ្រប់គ្នាកាន់តែអាណិតហើយតែគិតថាហេតុអីនៅបានក្មេងស្រីម្នាក់នេះអាចមកដល់គោលដៅនេះបានគឺគ្រប់គ្នាទៅជាមានមោទនភាពចំពោះតែវិញហើយឥឡូវអីដែល fan របស់នេះកំពុងតែព្រួយបារម្ភគ្រប់គ្នាស្រឡាញ់តែនៅក្នុងតំណែងជា Miss Grand ពេលដែលបញ្ចប់តួនាទីនេះទៅតើពួកគាត់នឹងមានឱកាសបែបណាទៀតដើម្បីបាននៅក្បែរតែបានផ្ដល់ក្តីស្រឡាញ់ឲ្យតែដោយកាលមុនអញ្ចឹងតែគិតថានឹងបន្តមកទៀតជាមួយនឹងវិស័យមួយនេះក៏ប៉ុន្តែទោះបីជាយើងអត់ចប់យើងផុតតួនាទីជា Miss Grand ក៏យើងនៅតែមាន event ឬក៏ការងារផ្សេងៗដើម្បីឲ្យពួកគាត់បានតាមដានទស្សនារហូតដែរបងមិនថាចប់ Miss Grand ឲ្យដាច់គ្នាជប់ចូលក្នុងសិល្បៈអីហ្នឹងហើយបងគឺខ្ញុំនៅតែបន្តការងារដែលខ្ញុំស្រឡាញ់ពីព្រោះក្រៅពីបងកញ្ញាការងារខ្ញុំស្រឡាញ់គឺការងារសិល្បៈចាអញ្ចឹងខ្ញុំគិតថាខ្ញុំនឹងមានអីថ្មីៗជូនអ្នកទាំងអស់គ្នាឲ្យបានមើលទស្សនានឹងក៏ដូចជាបានជួបខ្ញុំផ្ទាល់រហូតដែរអញ្ចឹងកុំបារម្ភអរគុណសង្ឃឹមថា fan នឹងនៅតែស្រឡាញ់បន្តគាំទ្រតៃដោយតែពួកយើងទាំងអស់គ្នាបានឃើញពីតៃអញ្ចឹងបបពិសោធន៍ក្នុងជីវិតរបស់តៃជាក្មេងស្រីម្នាក់ដែលដូចថាប៉ាម៉ាក់ក៏បានចែកផ្លូវគ្នាទៅយើងក៏រស់នៅដោយឯករាជ្យតស៊ូមករហូតតែមានអីនិយាយទៅកាន់ក្មេងៗដទៃទៀតដែលកំពុងតែខ្វះភាពកក់ក្ដៅហើយគាត់ត្រូវតែរឹងមាំនឹងឧបសគ្គអីដូចតៃខ្លះមុននឹងនិយាយដល់រឿងហ្នឹងក៏ពិតសុំនិយាយកន្លែងនេះតែប៉ិតរហដងគឺខ្ញុំអត់ងាយយំមុខកាមេរ៉ាហ្មងដោយសារខ្ញុំមានផ្នែកកំណត់មួយដល់ពេលដែលខ្ញុំខ្លាចជាបបកញ្ញាខ្ញុំចង់ឲ្យគេបានឃើញទស្សនវិជ្ជារបស់បបកញ្ញាម្នាក់ដែលរឹងមាំហើយក៏ strong ដែរអញ្ចឹងខ្ញុំសន្យាខ្លួនឯងថាគ្រប់ពេលដែលខ្ញុំត្រូវតែជាទឹកភ្នែកនៃភាពរំភើបមានថាញញឹមលាយទឹកភ្នែកដោយក្តីរំភើបហ្មងសក់ទឹកភ្នែកតែញញឹមបានគឺខ្ញុំអត់ញញឹមដោយភាពលំបាកឯងខ្ញុំនឹងតស៊ូឲ្យបានមិនថាពេលដែលខ្ញុំទៅដំណើរប្រទេសក៏ដោយបងគឺខ្ញុំជួបបញ្ហាច្រើនខ្លាំងមែនតើគឺសឹងតែអង្គុយអត់វិញ្ញាណនៅក្នុងខ្លួនក៏មានដែរប៉ុន្តែខ្ញុំអត់ដែរចេញមកប្រាប់ថាយំឬក៏ពេលខ្ញុំទៅប្រកួត international ខ្ញុំឈឺខ្ញុំរបួសជើងខ្ញុំមិនក្រោយក៏ខ្ញុំអត់ដែរចេញប្រាប់ថាអូខ្ញុំមានបញ្ហាព្រោះខ្ញុំចង់បរៀនទៅកាន់អ្នកទាំងអស់គ្នាថាគ្រប់ពេលអ្នកទាំងអស់គ្នារើសផ្លូវដើរមួយនឹងបវរកញ្ញាអ្នកនេះនឹងជួបរឿងជាច្រើនដែលអ្នកនេះនឹងត្រូវប្រឈមមុខមកមិនត្រឹមតែក្នុងស្រុកឯងគឺនៅក្រៅប្រទេសទៀតជួនកាលត្រូវគេបូលីក៏មានជួនកាលនិយាយអីក៏ខុសធ្វើអីក៏ខុសប៉ុន្តែអ្នកនេះត្រូវព្យាយាមធ្វើឲ្យបានជោគជ័យយកលទ្ធផលឲ្យគេពីព្រោះថាតម្លៃរបស់មនុស្សស្ថិតនៅលើលទ្ធផលនៃការងារចាហើយចង់ប្រាប់ទៅកាន់អ្នកដែលគាត់កំពុងតែខ្វះខាតឬក៏គាត់អ្នកកំពុងតែមានអារម្មណ៍ថាឯកាជីវិតគាត់លំបាកខ្ញុំចង់ប្រាប់ថាมันប្រកាសថាជីវិតយើងលំបាកយើងត្រូវរើសផ្លូវខុសឯងពីព្រោះមនុស្សម្នាក់តែពេលដែលខ្ញុំជួបមនុស្សដែលគាត់រើសផ្លូវខុសពេលដែលខ្ញុំនិយាយជាមួយគាត់តែនិយាយថាធ្វើម៉េចបើជីវិតគាត់កើតមកវាជួបរឿងបែបហ្នឹងអញ្ចឹងខ្ញុំចង់ប្រាប់ថាជីវិតខ្ញុំក៏ជួបរឿងលំបាកដូចគ្នាប៉ុន្តែខ្ញុំជ្រើសរើសថាខ្ញុំមិនដើរផ្លូវខុសដាច់ខាតខ្ញុំអាចល្អដោយខ្លួនឯងបានឬក៏ខ្ញុំអាចទៅជួបមនុស្សល្អដើម្បីធ្វើគេជួយខ្ញុំឲ្យទៅរកផ្លូវល្អតែប៉ិតផ្លូវគ្រប់យ៉ាងគឺយើងជាអ្នករើសតែយើងអាចធ្វើបានថ្ងៃដែលយើងតស៊ូហើយបើអ្នកនេះគិតថាធ្វើអត់បានអាចមកមើលខ្ញុំជាគំរូបានមានហើយនៅពេលដែលយើងព្យាយាមលាក់បាំងភាពខ្សោយរបស់យើងទឹកភ្នែករបស់យើងបង្ហាញតែភាពខ្លាំងមានថ្ងៃណាមួយដែលតែគេថាវាសម្ពាធខ្លួនឯងខ្លាំងអត់ពិបាកក្នុងខ្លួនអត់ឲ្យគេដឹងទឹកចិត្តពិបាកតែម្នាក់ឯងដែលអ្វីដែលអ្នកនេះឃើញវាអត់ដូចអីដែលយើងឃើញទេ
bạ nhưng miền ca cật môi để nhom phèo bong chẳng hạn sao để dương chụp rương bị không ai mà chẳng biết thôi ấy để dương chụp ở nếu biết tay chia sẻ chẳng mà này ở tay tại sao thay nhom răng mom gặp mẹ này dương ai tham ăn răng mom cả thằng ba nó bận tay số thay yom bà bạ chật yom bận tay nhom tayแบบนั้นtrẻ yom màu của ấy tậpให้ไปกู้หนังตกchẳng mẹ tay bà đaประกาศtập này màu ấy thom chết kêประกาศได้มายังthời tập phở vì để cho yom hái sai ngâm láng thom đà yom hái sai ngâm láng thom đà chẳng nó bong dương thời phở vì cả chơi bây giờ dương yom là bay dương mẹ đọc na ôi thôi sai láng dương tập thua ca năng bình tiền cũng bận tôประเด็นสนาปรุยยังเจอทานใบยังตั้งจัดขึ้นไว้ได้ยังทั่วอัดบานเนี่ยเรื่องมองแบบนี้ตั้งวิเคราะห์หรือก็เติมแต่เปย์อยู่มวยแต่ไตมือเคยไอ้มวยหรือก็กึศไอ้มวยบานถ้วยคนอันเรื่องมองเลยจัดอัดเรื่องมองตั้งวิเคราะห์บองบางใหญ่เติมวิเคราะห์ยังทะเลาะไปคลาโตจัดคนอันปะโตขบใบยางโดยอัดคำคัดคำต่อสู้เดี๋ยวใส่ยังคุยแต่ปะโตเนี่ยนี่ปะโตเนี่ยนู่นจังนะบองไอ้เมียนไปคลาโตจัดรัตนจังอัดจังรู้ในเรือพันใดนั่งตีอะไรก็เมียนนายวิมีตั้งสัมเปียเพลย์จัดข้างแขกจุบให้ไปถอยจุบนะน้องเนินสัมเปียเพลย์จัดยังติดยังตัวอัดบ้านในบ่อปัจจัยดอกไปเดินยังอาจรูปแบบเราไงนี่ก็ยังใบเจตลอดแต่ออกคนปัญหาต่างๆเดี๋ยวยังมันจุบถ้วยเนี่ยเต็มมือมาท่าให้ได้ยังจกใจจังยังจังแบบท่าเดี๋ยวซาแต่ปัญหาต่างๆนั่งไงเวียจีเมเรียนชีวิตบ่อยเยิงเวียนั่งคือมันเด็กขบเรียนแต่สับลือจีเรื่อยๆน้องชีวิตประจำไงแค่แบบท่าปัญหาคือจีเมเรียนชีวิตเบียปัดแมนจีเปียกเขาบอกประเฮให้ไปกับไตสระบุรีนั่นคือจีรูปเพียบในเปียมวยนี่ดับลังช่วยจัดให้ก็อัดนักสมาในทางไต่สตรองขังเพลย์จัดดาวขนาดนี้เพลย์จัดสำคัญนั่นเป็นเดี๋ยวยังจับดามการเมาส์ยังจับดามประตูคุณไอเนี่ยครับอุทธรณ์เมียนป้าอัดมาจับดามโยกาได้บัดป้าคือจีบเหมือนตกแม่กอดทากอดจิตไม่กับปรีกอดจะเจเต้เฟยกอดอาริจำนานเติมหมกเนี่ยครับเต้ประตูขู่ซาก็ไกลกรอเนี่ยครับประตูเจ้าประตูโจที่มันพดเป็นเด็กกอดประตูเอาไว้ขบยางเต้ชีวิตบักกอดคือในกระไหลหนึ่งแต่เราเป็นเด็กกอดดาวพดปีกระไหลนึงกอดโยกาแสดงเหมือนโตเตยชี้พิบสตรองมากอดเป็นโดยเตยจังเบอร์เซนบาเตยมีประวัติจีเขมรได้ฟ้าพิบเกาะก็ได้เขมรได้ไอกรีคนไอสตรองคนไอเต้ไตอัดเมียนโมตนาพิบคลังด้วยไงนั่นเองจังขุบนี่กับปงแต่พราวจมูกหนึ่งบ่ไตจังปงจุนปอไอเตยเรื่องมอมาจกเจยจมูกหนึ่งไซนี่ก็ต่อเป็นขนมมวยจีบบอกเตยเราหอมดาวเป็นเนี่ยตาเป็นน่าแต่เตยกระทาวีจีการดัดดาวแล้วคงจัดจริงเก๋การปีนี้มันเคยดูยังมันแบบช่างคือนั่นเป็นยังเงยปีเก๋นั่งบัดมาวันยมทมลานดอกของไงนี่อ่ะน้องเวียนตัดดัดดาวแบบยมขบไปแต่ยมมีเนี่ยนาเกงจัดโดยเฉพาะยมไอเกงจัดจังนะหรือก็เตยหน้ากระดาษบานเกงจัดหนาเกงแบบเนี่ยไอจังนะคือตัดท่าเกงเงือบตัดแบบยมหรือก็ยมอัดดังหรือท่าอัดลือสำหรับไอซอสสุกๆใส่แบบเงือบบัดมันลือมองคือยมไพ่มองยมมองมันคือแบบยมเลยนึกยมเนยมองเนยเวียอัดผมบัดไปคล้ายชนะท่าไอเวียผมบัดซะบ่อยยังนึกให้ท่าหรือนึกเวียปีตูเจ๊ยังก็นึกให้พออะไรไปได้ทมแล้วเวียผมบัดซะเนยแต่จังที่มันทำดึกบัดมันเนี่ยนั่งเตะเตียนจังนั้นยังเตะโหยมพอไอ้พอนั่นนะไปเตะแผลจังขบไปหนาเก่งจัดยมเงือบแล้วยังถัดแผลฮะไปเตะกัดได้ยมพอเหมือนเบอร์สันจีอัดเคยยมบังในมือเองจังนั้นนะแผลยังหมาดพอไอ้จังผัวเมียเราทักตะเพียบใบนั่งเหมือนเตนก็ยังเราทำบัตรหน้าอยู่บ้านจัดนั่งเนื้อหมูขี้ในซอยได้สกบัตรจังนั้นนะไม่ใช่สมเอาจ้าหมอปีเขมรมาบางจนตลอดเตยฉะไงไปปลอบเหมือนเตยท่าหากได้บ้านเจียเตยเรือโยฉะไปปลอดคือจะฉะมวยเดเตยใหญ่ออกคนเตยปางมาเตยยมthờiต่อคนกอดบองฉะนั่นไปโผล่ดึงใหญ่จังไงพิเศษบางยมก็จินให้พิเศษบอกกอดได้ออกคนมันดึกรุกนี้ออกคนกอดบานนี่ให้คือกอดได้ยังมันดังทำมาจีบนี้กอดในซอยมินเปประมาณดองเตี้ยแต่ดับเลยคนใส่ก้อนใหญ่จีการดังคนแล้วก็โดยจะออกคนรอก่อนจังยังก็จะเลยฉะวันนี้ดังไปทั่วเจียตีกันไหลเว้ยดังไปจอนแถบปาท่ายังสลายกอดนะยังบ้านเมื่อคืนของแบบยาในตรงบริเวณกอดทั่วดักโกนมาเนี่ยโกนใส่เนี่ยนี่จังจ้าเจ้าเตยสไตล์อัดในไงไปปลดนึ่งป่าบ้านมาสตับเตยตัวแต่บ้านเอาคนรอก่อนอัดสไตล์บองเลยสายตัวใบเจียกอดบ้านมาบอกตัวไปขบใบพิ้งก็กอดตั้งแต่ในจมูกยมบองในจมูกยมขบเปลคอใหญ่เหมือนขี้เหมือนทางยมตะปะกดก็กอดเจเนี่ยมาจุนลำนายมจุนหนานั่นคือจุนมนไงตะปะกูดไอ้จังเตยบุ๋ยยมจุยมใหญ่ถอยยมจ้องไอ้ปลายมบ่ายจ้องไอ้กอดเถยมายินดีทำไปตะกรรมเทียมน้ำวิ่งฮัดได้สมัยก่อนหรือจังก็ก็เห็นจัดได้ให้จังนั่นมองจังคือยมอันใหญ่คอเหมือนกอดบ้านแบบก็ฮัดลาบิคายม้าจีแลนหอหอบมองยมมันนัดกอดเหมือนแตนบองจังก็กอดบ้านปลอกปรมยมเสียไปยมทั่วของแบบยานเด็กคนแกทั่วตัวเตยก่อนทำไปคล้ายเยอะมาโชว์ในโซเชียลมีเดียแต่ปนังไอ้จ้ะเชียร์การสำหรับ7 วันก่อนเปิดกับทรอป5ก็ล้างกำทีได้ก็แบบถ้ากอดเจ๊ใหญ่กอดเอียนกอดไอ้เจ๊จังนะจ้ะแต่ก็เหมือนก็วันนั้นชุบนักแขวยิ่งทำน้องชุบบองบล็อกใหญ่เฉินก็ใหญ่เฉินจ้ะให้ก็
nhưng mà anh vậy tha pa những cục về vậy cứ con ta sao tại con đây phải hiện không má kia đây con thì lề lỡ tại pa ta sao chứ mà được con tê bọc xó và ta bắt ở biển đá tây vậy nên ngay nó cứ khục kia đạp cứ thắt chim mình tu tèm một tây hay khục kia trong khơi tha ta về để pa tây đạp lư tới chiều bốc để khơi con vậy việc bốc nó lừa chạ chẳng rắm con mấy thế này chẳng ngày nâng cam theo bao nhiêu nắng kho từ pa tây chẳng đang rắm mà còn anh nhặt ai kho lắm kho lên miền lệch bài ធ្លាប់ញ៉ាំអីមួយប៉ាពីម្ដងដែរហៀដល់ពេល កូនស្រីតាក់យកលេខទុក អួតកូនមែន ប៉ាខ្ញុំស្រឡាញ់មក ពួយអួតកូនគាត់ស៊ីសង់តង់មកខ្ញុំហ្មងដល់ពេលនេះចាក់ម្ដងតុកមួយពីរនាក់ហ្មងហែងមើលមួយគ្នាអូប៉ាចេះបានលេងម្ដងអ្នកតែតាមមើលកូនរហូតនេះបាទចា ចាំមិនបានយើងបានលេងគាត់ហើយយើងនឹងខតែគាត់លើហ្នឹង អូខេតើឥឡូវយើងខទៅប៉ាតៃទាំងអស់គ្នា បាទ speaker ណា បាទ speaker ហើយ លេងគាត់ទៅ Hello ជំរាបសួរលោកពូ Hello សួរ ចាជំរាបសួរពូពួកខ្ញុំខំមកពីខាងកម្មវិធី Sri Fun ពូ បាទ ចា មានសួរពូនៅនេះមាន3នាក់ពូ បាទមានសួរប៉ាកូនម្នាក់មួយធាត់ទៅញ៉ាំស៊ុបចិនមួយប៉ាផាន់ខេក ហើយយើងញ៉ាំអីគេគ្រឿងសមុទ្រតែបូជីហ៎ពេលហ្នឹងកូនបងឯងបុកទឹកត្រីឲ្យកូនញ៉ាំហ្មងចាឃើញអត់ហ្វាខ្ញុំ សួរលោកពូកូនលោកពូឈ្មោះអីគេដែរ កូនខ្ញុំមកពេញប្រទេសសាវឌី ច្បាស់ហាក់ច្រឡំលេខគេចឹង ឮថាឈ្មោះហ្នឹងពូជាអ្នកដាក់ឲ្យកូនស្រីមែនទេពូ បាទខ្ញុំតែកូនស្រីខ្ញុំ អូហូយពូថ្ងៃនេះតៃកំពុងតែនៅកម្មវិធី Sri Fun កំពុងតែសម្ភាសកូនស្រីរបស់ពូអញ្ចឹងបានសុំខលទៅពូបន្តិចមានសំណួរមួយដែលចង់សួរទៅពូដោយសារតែនៅថ្ងៃផ្ដាច់ប្រត់ Miss Grand ហ្នឹងតៃបាននិយាយអរគុណពូនៅលើឆាកមួយហ្នឹងដែលមិនមែនតែមើលក្នុងស្រុកខ្មែរទេគឺពិភពលោកបានមើលដោយសារតែគេស្គាល់តៃហើយគ្រប់គ្នាទាំងអស់ពេលដែលលើនិយាយពីពូម្នាក់រំជួលចិត្តហើយរំភើបមែនតើប៉ុន្តែគ្រប់គ្នាអត់ដឹងថាស្ដាយដែលពូអត់បានទៅអង្គុយកន្លែងហ្នឹងហើយអត់ចង់ឃើញមុខពូថាពូមានអារម្មណ៍មិននៅពេលដែលកូនស្រីជោគជ័យហើយអរគុណពូនៅលើឆាកអញ្ចឹងបងអានឹងចង់សួរពូថានៅពេលដែលកូនស្រីរបស់ពូរើសយកឆាកដៃប្រត់នេះអរគុណដល់ពូដែលជាប៉ាពូមានអារម្មណ៍មិនដែរពូ អូក្នុងចិត្តខ្ញុំសប្បាយចិត្តខ្លាំងណាស់សប្បាយភើបមែនតើហើយមិននឹកបានថាកូនស្រីដែលជាក្មេងស្រីដែលកំសត់បំផុតទៅវេទនាបំផុតជាមួយខ្ញុំបានទទួលដល់អ្វីដែលក្នុងថ្ងៃនេះខ្ញុំភើបមែនតើភើបថាមិនថាខ្ញុំមិនចេញទេមិននឹកបានថាកូនស្រីតស៊ូខ្លួនឯងបានដល់ថ្ងៃនេះទុកទេដល់ថ្ងៃនេះហើយកូនស្រីជាក្មេងស្រីម្នាក់ដែលកំសត់បំផុតតែគ្មានអ្នកកំសត់ដូចទេខ្ញុំនឹកឃើញថា20ឆ្នាំមុននេះទៅដល់ពេលនេះគឺខ្ញុំនឹកឃើញថាកូនខ្ញុំអស្ចារ្យ ថ្ងៃនេះកូនស្រីពូជោគជ័យហើយគ្រប់គ្នាពិតជាចង់ឮសម្លេងពីប៉ារបស់ពេជ្របតីសារាវឌីដើម្បីជូនពរដល់កូនរបស់ពូមានអីនិយាយទៅកាន់កូនស្រីរបស់ពូ តែចង់មានម្ដងនិយាយទៅកាន់កូនថាឲ្យកូនខំប្រឹងប្រែងនឹងឲ្យប្រឹងប្រែងទៅខំប្រឹងប្រែងការងារជាពិសេសចង់ឲ្យកូននឹងចេះជួយសង្គមឲ្យបានច្រើនមួយទៅអាចការស្ដីបាយសមាជិកព្រាឲ្យដឹងថាកូនចេះជួយដល់ការកិច្ចការសង្គមនឹងមានសមាជិកបំផុតហើយព្រោះកូនចង់បន្តសម្រទៅចឹង ថ្ងៃហ្នឹងចង់ឲ្យតៃមានអីនិយាយទៅកាន់ប៉ារេតកាលមុនតៃនិយាយគឺប៉ាអត់នៅកាន់មុខទេថ្ងៃហ្នឹងតៃមានអីនិយាយទៅកាន់ប៉ា I love you daddy សុខសប្បាយកូន សុខសប្បាយកូនស្រឡាញ់ប៉ាไปលឺអត់ តាទៅទៅដែរ ស្រឡាញ់ប៉ាជាងគេអរគុណណាស់ចិញ្ចឹមកូនអត់ធំណា តាទៅទូរទីតាទៅចាប់កូនយ៉ាងហើយยังไม่จะพาแต่ตอนที่จำต้นได้โดยก็ทุกท่านต้องเข้าใจตอนจำต้นจำอย่างนัก ស្រឡាញ់ប៉ាជាងគេចាប់ពីពេលហ្នឹងទៅចាំទុកឲ្យកូនចាំប៉ាវិញណា taเอาจำต้นได้ អរគុណពូអរគុណតៃដែលបាននិយាយទៅកាន់កូនស្រីអរគុណពូគ្រប់គ្នានឹងផ្ដល់ក្តីស្រឡាញ់ ជួនដល់តៃព្រោះដឹងថាកូនស្រីរបស់ពូគឺលំបាកតស៊ូមកហើយពូមិនបាច់បារម្ភព្រោះនៅទីនេះគឺតៃមានអ្នកគ្រប់គ្រងច្រើនមែនទែនដែលស្រឡាញ់កូនពូនិងផ្ដល់ភាពកក់ក្ដៅដល់កូនរបស់ពូអរគុណពូអរគុណច្រើន ที่มันยังมาคนเนี่ยก็เป็นแฟนบอลไทยครั้งเป็นแฟนน้ำเจ็ดและจังใหญ่อยู่หายแต่ก็มีการคนไทยอย่างนี้คือกำตัดครั้งหน้าแต่วันคนไทยอ่ะที่มันยังมันได้ใหญ่เต้ที่ที่ของไทยสนามไม้เทียมก็จังใหญ่เลย ពូមានន័យអរគុណដល់អ្នកគ្រប់គ្រងកូនរបស់ពូហើយជាគាត់ចង់លើពាក្យពីពូ คนอย่างออกคนคนอย่างความโดนตัวไทยนี่ครั้งเหมือนแฟนเอาคนกลุ่มนี้แต่เราออกการเป็นย้อยคนไทย
ដែលគេឆ្លាញ់តូនតៃធ្វើឲ្យតូនតៃកាន់តែមានកម្លាំងចិត្ត អរគុណពូអរគុណដែលបានផ្ដល់កិត្តិយសចូលកម្មវិធី Sri Fan អរគុណពូណាពូជំរាបលាពូអរគុណច្រើន ជំរាបលាពូ ជំរាបលាប៉ាប៉ា ជំរាបលាប៉ាចាំតែងត្រេនផ្ញើទៅ បាទ មករៀបលាប៉ា ប៉ាជំរាបលាប៉ាឆាប់ឡើងមកបានហូបស៊ុបចិនបាទអត់បាទចា ប៉ាអត់ដល់ប៉ា ខ្ញុំច្រឡំប៉ាចាប៉ាជំរាបលាប៉ា អរគុណបាទអរគុណតៃដែរដែលថ្ងៃនេះព្រមឲ្យប៉ាអនុញ្ញាតមកនិយាយក្នុងកម្មវិធីរបស់យើងព្រោះតាមពិតទៅគឺជារឿង private ធម្មតាមនុស្សម្នាក់មានការគិតខ្លួនឯងថាចង់ឲ្យ family របស់យើងចូលក្នុងបង្ហាញមុខក្នុងសិល្បៈដូចជាយើងដែរអត់អញ្ចឹងអរគុណតៃដែលសម្លេងរបស់គាត់នឹងធ្វើឲ្យ fan ដែលស្រឡាញ់តៃទាំងអស់បានឮថាប៉ារបស់តៃគឺក៏អរគុណដល់អ្នកគាំទ្រដែលជួយកូនគាត់ហើយយើងដឹងថាតៃជាក្មេងម្នាក់ដែលតស៊ូបាទចុះមកដល់ពេលនេះតៃធ្លាប់គិតថាចង់ឲ្យប៉ាម៉ាក់មកជួបជុំគ្នាមានភាពកក់ក្ដៅដូចគ្រួសារគេដែរឬអត់ទេ និយាយទៅសម្រាប់ខ្ញុំនិយាយបានថាមិនតែខ្ញុំឯងកូនលើពិភពលោកទាំងអស់សុទ្ធតែចង់ឲ្យប៉ាម៉ាក់រស់នៅជុំគ្នាប៉ុន្តែដោយសារពេលនេះគឺយើងធំហើយយើងបានយល់សាច់ការច្រើនយើងបានដឹងអំពីសាច់រឿងទាំងពីរអ្នករបស់ពួកគាត់ហើយពួកគាត់ក៏ជាអ្នកសម្រេចចិត្តថាចែកផ្លូវគ្នាដែរអញ្ចឹងឥឡូវម៉ាក់ក៏គាត់មានគ្រួសារផ្សេងហើយប៉ាក៏គាត់មានផ្លូវដើររបស់គាត់ដែរអញ្ចឹងពីអ្នកគាត់គឺមានក្តីសុខទាំងសងខាងហើយតែសម្រាប់ខ្ញុំគឺខ្ញុំអាចរស់នៅម្នាក់ឯងបានខ្ញុំអាចមើលថែខ្លួនឯងបានគឺខ្ញុំអត់ចង់ឲ្យខ្លួនឯងគឺជាបន្ទុករបស់នរណាម្នាក់ឯងហើយឥឡូវគឺពួកគាត់មានអាយុរៀងច្រើនដែរអញ្ចឹងខ្ញុំចង់ឲ្យគាត់ប្រើសេចក្តីសុខនៅក្នុងអាយុរបស់គាត់ចាប់ពីពេលនេះទៅគឺផ្លូវដើរដែលគាត់រើសរៀងខ្លួនតែម្ដងហ្នឹងហើយ ចឹងក៏ចង់សំណូមពរទៅកាន់បងប្អូនទាំងអស់គ្នាបើសិនជាមានបញ្ហាអីដែលបងប្អូនបានឃើញនៅក្នុងបណ្ដាញសង្គមទាក់ទងនឹងគ្រួសាររបស់ខ្ញុំក៏សូមកុំវាយប្រហារទៅលើម៉ាក់អីពីព្រោះដូចជាគេនិយាយចឹងយ៉ាងណាក៏គាត់ជាម៉ាក់ដែលបានបង្កើតខ្ញុំមកទោះពួកយើងអត់បានរស់នៅជាមួយគ្នាអត់បានស្គាល់គ្នាចិត្តស្និទ្ធហើយនេះគឺជាអីដែលខ្ញុំអាចធ្វើបានសម្រាប់គាត់ក្នុងពេលឥឡូវនេះគឺចង់សំណូមពរទៅកាន់អ្នកទាំងអស់គ្នាកុំវាយប្រហារគាត់អីខ្ញុំចង់ឲ្យគាត់រស់នៅដែលមានក្តីសុខបំផុតគេហៅថា រឿងគ្រួសាររបស់យើង ខ្ញុំគ្រួសាររបស់យើងទេក៏ខុសត្រូវអីក៏វាហួសបាត់ទៅហើយអញ្ចឹងណាខ្ញុំជាកូនក៏សម្រេចចិត្តតាមការសម្រេចចិត្តរបស់គាត់គ្រប់ការសម្រេចចិត្តរបស់គាត់អញ្ចឹងក៏សូមឲ្យអ្នកទាំងគ្នាគ្រប់តាមការសម្រេចចិត្តរបស់ខ្ញុំដូចគ្នាក៏ចង់ឲ្យអ្នកគុំទៅវាយប្រហារគាត់អីចាអរគុណតៃបាទបងសង្ឃឹមថាគ្រប់យ៉ាងវានឹងល្អប្រសើរគ្រប់គ្នានឹងមានសេចក្តីសុខក្រោយពីតៃបានឡើងមកនិយាយបងប្អូនរបស់យើងគាត់បានដឹងអរគុណច្រើនអញ្ចឹងឲ្យយើងសង្ឃឹមថាតៃឡើងនិយាយរឿងក្នុងចិត្តហ្មងថ្ងៃនេះសម្រាប់បងប្អូនសង្ឃឹមថាគ្រប់គ្នានឹងមានសេចក្តីសុខហើយយើងក៏គោរពតាមការសម្រេចចិត្តរបស់ក្រុមគ្រួសាររបស់តៃដូចគ្នាហើយបន្តទៀតអីដែលយើងចង់ឃើញគឺចង់ឃើញតៃជោគជ័យនៅលើវិស័យមួយនេះអរគុណតៃចាត្រឡប់មកនិយាយពីការងាររបស់តៃវិញចាបន្ទាប់ពីការលេងតំណែងហើយតើតៃមានការងារអាប់ដេតបន្ថែមទៀតអត់សម្រាប់ការងារស្រុកខ្មែរក៏ដូចជាការងារនៅប្រទេសថៃដែរចាសម្រាប់ខែ9នេះដែរគឺខ្ញុំមានជាមួយនឹងការងារ event ចំនួនដូចជា2តែអត់អាចតំកាប់បានទេអូចាំសប្តាហ៍នេះអាចនឹងជួបតែជួបខ្ញុំបានហើយក៏ដូចជាមានចូលថតជាមួយនឹងរឿងអប្សរាមហានគរអូយចាបានដំណឹងថាបងស្រីអំពើទេវាគាត់បានមកដល់ស្រុកខ្មែរបាទតួយើងចាប់ដើមចេញហើយបងចេញហើយបងទៅឡាខ្ញុំនិយាយថារឿងហ្នឹងគឺឯងចាំបងស្រីគាត់ចេញមកបានត្រូវថតឈុតមួយគាត់មែនហើយសម្រាប់ខែ10ហ្នឹងគឺយើងមានទៅ international ហើយខែ9មានការងារមួយទៀតអានេះគឺជាការងារនៅប្រទេសជាយើងគឺខ្ញុំត្រូវ train Nano ដែលគាត់ជា Miss Grand ឆ្នាំ2020នេះដែរបងហ្នឹងហើយយើងទៅផ្ដល់បទពិសោធន៍ឲ្យគាត់ដើម្បីគាត់មានភាពជា Queen ច្រើនជាងហ្នឹងគឺថាថ្ងៃនេះគាត់ល្អហើយប៉ុន្តែយើងត្រូវបន្ថែមចំណុចខ្វះខាតរបស់គាត់ជួយសិស្សអូដុសខាត់សិស្សអូបាទចាអញ្ចឹងបងនេះថាតៃនឹងនៅអមNano ចានឹងជួយរហូតឲ្យនិយាយទៅជួយឲ្យអស់ពីសមត្ថភាពអ្វីដែលយើងបានដឹងពី international មកយើងនឹងមកប្រាប់គាត់ទាំងអស់អញ្ចឹងអ្នកនរកុំបារម្ភអីក៏ចង់ឲ្យផ្ដល់លើកទឹកចិត្តដល់គាត់ដែរយើងកុំដាក់សម្ពាធលើគាត់អីមិនបាច់ត្រូវសម្ពាធថាគាត់ត្រូវតែចូលថប់ប៉ុណ្នេះហើយតែប៉ិតគឺគ្រាន់តែគាត់បានទៅលើកទង់ជាតិតំណាងឲ្យប្រទេសខ្មែរយើងក៏ជាមោទនភាពជាតិហើយចាបាទមានកម្រោគថាតៃនឹងទៅដល់ក្រៅប្រទេសដែរដើម្បីគ្រប់គ្រងឬក៏មិនអត់ចាបងឥឡូវនេះគឺខាងដោយសារខ្ញុំនៅក្នុងកងត្រាចឹងខ្ញុំត្រូវទៅរៀនថាបានទៅរៀនសិក្សាការងារផងនិងប្រហែលជាអាចទៅនៅវៀតណាមចំនួន1ខែចាអូបាទអាយ៉ាងហ្នឹងបានដឹងការងារថ្មីច្រើនណាស់យើងអត់សូវចាំដឹងគេតែជើបតចេះខែ11អាចនឹងរឿង Ren Boy របស់ខ្ញុំចាញ់អូតែចាប់ដើមថតខ្សែភាពយន្តមួយតារាក្រៅប្រទេសអញ្ចឹងពិបាកខ្លាំងដែរអត់តែប៉ុន្មានថ្ងៃដំបូងគឺពិបាកខ្លាំងមែនតើមកដោយសារជំរឿទី1យើងជាមនុស្សម្នាក់ដែលពេលស្គាល់ថ្ងៃដំបូងយើងអត់តន់ហ៊ាននិយាយហ៊ានលេងទេអញ្ចឹងបានគ្រប់គ្នាចេះថាខ្ញុំរឹកតែប៉ុន្មាននេះខ្ញុំអត់ដឹងថាផ្ដើមពីមិនទៅយើងមានពុំពីក្មេងមកអញ្ចឹងណាបងទៅយើងធំឡើងខ្លាចក្នុងការទៅនិយាយជាមួយណាគេមុនអញ្ចឹងដល់ពេលនៅពេលដែលយើងថតរឿង
តោះណាជាបើសិនជាចិត្តស្ហាយយើងស្រួលដោយសារតែយើងនិយាយដឹងគ្នាចាចាំតែពេលយើងទៅថតមួយគាត់ប្រើមានមកហើយយើងប្រើខ្មែរហើយមានតួសម្ដែងខ្លះគាត់ប្រើជាថៃនេះរៀនស្ដាប់បានខ្លះគាត់ប្រើជាអង់គ្លេសអញ្ចឹងទៅមានតែគាត់បងអ្នកជាតួប្រុសគាត់ប្រើជាភាសាគាត់អញ្ចឹងពេលខ្លះដូចថាកន្លែងណាវាត្រូវចេះអត្តន័យយើងត្រូវសម្រាប់ម៉ាក់ដូចថាយើងនិយាយម៉ាក់ម៉ាមីតួម៉ាមីដឹងហើយដូចថានិយាយទៅត្រូវយំឬក៏ត្រូវអីយើងស្ដាប់គាត់អត់យល់អារម្មណ៍បាត់មានតែចូលអារម្មណ៍យល់បើនេះហើយហប់ ខ្ញុំតែពេលនេះជាការអាប់ដេតការងារបតៃសង្ឃឹមថាបងប្អូននឹងបន្តបើទោះបីជាតៃបញ្ចប់តំណែងជា Miss Grey ប៉ុន្តែតៃបានធ្វើការងារសិល្បៈច្រើនដែលបាន list down ស្កេតយល់បាញ់មិញហ្វេនបានដឹងស្កេតយល់មុនអញ្ចឹងបន្តតៃនឹងនៅក្នុងបេះដូងបងប្អូនអរគ្នាហើយបងនៅតែជូនពរឲ្យតៃជោគជ័យនៅក្នុងវិស័យសិល្បៈនិងជោគជ័យគ្រប់រឿងទាំងអស់បាទអរគុណកម្មវិធីរបស់យើងក៏បានឈានចូលដល់ទីបញ្ចប់អរគុណតៃម្ដងទៀតចង់ឲ្យតៃមានអីនិយាយទៅកាន់ហ្វេនតែតែស្រឡាញ់តៃសូមជ័យនិយាយទៅដូចតែនិយាយដដែលអញ្ចឹងទោះតែពាក្យវាដដែលប៉ុន្តែវាពិតជាចេញពីក្អៅបេះដូងខ្ញុំហ្មងគឺចង់អរគុណទៅកាន់អ្នកទាំងអស់គ្នាពេលខ្លះទោះបីយើងមិនមែនជាឈាមជ័រតែមួយឬក៏សាច់ញាតិគ្នាប៉ុន្តែអ្នកទាំងអស់គ្នាក្តីស្រឡាញ់គឺធំមានក្តីស្រឡាញ់ឲ្យខ្ញុំធំធេងខ្លាំងមែនតើរួមទាំងបងនៅកន្លែងនេះដែរមិនត្រឹមតែ fan នេះគឺអ្នកទាំងអស់នេះជាកម្លាំងចិត្តជាគំនិតវិជ្ជមានដែលធ្វើឲ្យខ្ញុំតម្រង់ផ្លូវខ្លួនឯងកាន់តែទៅរកភាពជោគជ័យដោយសារការជោគជ័យខ្ញុំមួយចំណែកធំពិតជាដោយសារក្តីស្រឡាញ់អ្នកទាំងអស់គ្នាពិតមែនពិតជាអរគុណខ្លាំងមែនតើទាំងអ្នកនៅក្នុងប្រទេសក៏ដូចជាក្រៅប្រទេសអរគុណតៃអរគុណដែលបានចូលរួមជាមួយនឹងកម្មវិធី Sri Fan ឥឡូវនេះយើងក៏ដល់ពេលដែលគ្រប់លាសូមជម្រាបប័ណ្ណ Sri Fan ប័ណ្ណកម្មវិធី